ស្ដីសុស្ដីអណ្ណាទៀតម៉ៅស្លូដល់ Wi-Fi អូអ៊ីនធឺណិតដាយឺតតាម Wi-Fiសួស្តីបងទូសំម៉ែម៉ែម៉ែតោះបងសុភ័ក្រសួស្តីបងហើយមុនឃើញបងបានទៅប្រទេសថៃទេបងណាថ្ងៃនេះបើសាររឿងត្រូវឡាយម៉ោង8ដោយសាររៀបចំកន្លែងហើយការងារច្រើនដែរតោះចឹងអាចបានឡាយរឿងឡែតតិចតែប្រហែលជាអូថែមកន្លះម៉ោងទៀតយើងថែមម៉ោងប្រហែលជាកន្លះម៉ោងទៀតដល់9ជាងតិចតួចទៅព្រោះថ្ងៃនេះខ្ញុំចង់និយាយអំពីចក្ខុវិស័យបេសកកម្មរបស់ក្រសួងកសិកម្មយើងណាតាក់ទងទៅនឹងផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019និង2023អញ្ចឹងនៅក្នុងចំណុចហ្នឹងគឺយើងវាមានច្រើនតែនៅពេលនេះគឺយើងលើកមកទៅលើវិស័យកសិកម្មរបស់យើងគឺវិស័យការចិញ្ចឹមគោដែលប្រើចំណីនិងការចិញ្ចឹមគោដែលប្រើបែបធម្មជាតិអញ្ចឹងវាមានលើកម្ពស់វិស័យខាងកផលិតកម្មសត្វនិងសុខភាពសត្វណាអញ្ចឹងបងជួយ share ចូលក្រុមមួយមកបងជួយ share ចូលក្រុមរបស់យើងក្រុម ACL យើងហ្នឹងព្រោះថ្ងៃនេះខ្ញុំចង់ shareចំណេះដឹងខាងការចិញ្ចឹមសត្វហើយយើងនៅក្នុងថ្ងៃទី23 22 23 24យើងបានក្រុមនេះយើងទៅថៃមកជើមទៀតចំថ្ងៃសៅរ៍អាទិត្យច័ន្ទយើងឡើងទៅយកកូននៅថៃបន្តទៀតណាសុភ័ក្រអរគុណច្រើនដែលបានជា fan នៅក្នុង page របស់ខ្ញុំណាដោយសារខ្ញុំមកបានលេខ live page ក្រុមហ៊ុនទេគឺខ្ញុំ live page នេះគឺ live page promotion ឲ្យក្រុមហ៊ុនបាទរៀងឡែតបន្តិចហើយចាំបើកឡើងវាយូរបន្តិចចាំខ្ញុំនឹងចាប់ធ្វើពីចំណុចចាប់ដើមតាក់ទងទៅនឹងដែលខ្ញុំលើកមិញផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019និង2023តោះអត់មានអ្នកតន់ចូលមើលទេអត់មានអ្នកចូលមើលទេចាប់ណាំ share និង share ចូលក្រុមមួយទៅខ្ញុំនឹងចែកលេខដូចសុភ័ក្រគាត់បានទៅដល់ប្រទេសថៃគាត់ឃើញហើយការចិញ្ចឹមគោគេនៅប្រទេសថៃគេរបៀបម៉េចការដាក់ចំណីគេរបៀបម៉េចយើងអាចដឹងបានខ្លះពួកខ្ញុំតន់នេះទេចង់ឲ្យយើងទាំងអស់គ្នា share មួយសិនអត់មានអ្នកចូលមើលមើលសិនតត
ើងជឿទាំងគ្នាបានពីយូរហើយចាំឡើងតិចទៀតចាំយើងជឿតទៀតបីវីយូហើយជួយជួយ share ចូលក្រុមជួយ share ចូលក្រុមតិចមកជួយ share ចូលក្រុមមកបីវីយូចាំឡើងតិចទៀតចាំយើងប្រហែលជាត្រឹម10ទេចាំខ្ញុំចាប់ដើមហើយតោះបងមីយូហើយសេយើងសេចូលក្រុមបន្តិចមកចូលក្រុមមួយម្នាក់មួយមកហើយថ្ងៃនេះយើងចង់ពិភាក្សាគ្នាទៅលើវិស័យអ៊ីនធឺណិតយើងចង់ slow ស័យការចិញ្ចឹមគោដែលប្រើចំណីតោះបានពីយូហើយព្រោះនៅយើងគិតថាវិស័យបាទហេរ៉តបងមើលមកអត់ឃើញទេបងហេរ៉តនោះណាបងជួយ share ចូលចូលចូលក្រុមហ្នឹងបងនឹងឲ្យបងបងឃើញច្បាស់បងជួយដាក់ comment មកក៏បានដែរ comment ថាច្បាស់ព្រោះថ្ងៃនេះខ្ញុំចង់ចែកម្លែកណារ៉ត Hello នឹងឯងចន្ទថល Helloបងបងសំអាតរៀងយឺតតិចហើយបងសំអាតដោយសារមិនរៀបចំអីវ៉ាន់រៀបចំកន្លែងទឹមហើយបោកអ៊ុតបោកអីតទៅពេលហ្នឹងរៀបទឹមហើយចាំឡើងវីយូបន្តិចទៀតបងជួយសេចូលក្រុមទៅចាំខ្ញុំសេចែកម្លេចចំណេះដឹងតកតងទៅនឹងវិស័យកសិកម្មនៅក្នុងឆ្នាំផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019ទៅ2023វាមានចំណុចសំខាន់ដែលយើងតកតងទៅនឹងខ្ញុំសាត់តែខ្ញុំមកលើកទលំទលេគឺខ្ញុំលើកតែវិស័យការចិញ្ចឹមសត្វទេនៅក្នុងប្រទេសខ្មែរយើងដែលយើងរីកចម្រើនដល់កម្រិតណាផែនការបន្តទៀតបាទអរគុណច្រើនបងអរគុណបងមានចំណងសួរនៅពេលនេះយើងប៉ុនមក2023ជាផែនការកោដៅរបស់ក្រសួងអញ្ចឹងយើងអ្នកចំនួនយើងអ្នកចិញ្ចឹមយើងអ្នកធ្វើអីយើងត្រូវសិក្សាពីផែនការរបស់ក្រសួងរបស់រដ្ឋាភិបាលដែលមានផែនការគោលដៅរបស់គាត់តើគាត់មានផែនការទៅធ្វើអ្វីនៅថ្ងៃអនាគតទៅមុខ5ឆ្នាំទៀត10ឆ្នាំទៀតគាត់ត្រូវធ្វើអីអញ្ចឹងយើងចិញ្ចឹមឬមួយយើងធ្វើអ្វីគឺយើងត្រូវធ្វើទៅតាមតម្រូវការទី1អាហ្នឹងគឺមួយទៀតគឺយើងចេះវិភាគមើលខ្លួនឯងដែរយើងអត់ចេះពឹងទៅលើនេះទេព្រោះអាការដែលគាត់ដាក់ផែនការពេលខ្លះវាមានលំអៀងខុសតិចតួចដែរណាបងជួយសេឲ្យឡើងបានតិចទៀតមកចាំខ្ញុំបង្ហាញតកតងទៅនឹងចំណុចដែលយើងចង់បាននិយាយពីថ្ងៃមិញណាតាប៉ាទូចបាទជម្រាបសួរបងសំណាងសុស្ដីអូនសុខសប្បាយអូនណាជួយសេមួយអូនសេសេចូលចូលគោរពអូនណាអូនយកសភុជួយសេចូលគោរពមួយមកយើងឡើងវីយូឲ្យបាន4ដល់20នាក់ខ្ញុំថ្ងៃនេះលើកពីវិស័យកសិកម្មនៅពេលបន្តិចទៀតខ្ញុំនឹងលើកវិស័យខាង
អាចនៈអាចនៈទ្របហើយនឹងវិស័យខាងផ្សេងផ្សេងទៀតដែលមានបទពិសោធន៍របស់ខ្ញុំតល់ណាជាងនេះគឺខ្ញុំលើកវិស័យកសិកម្មបន្តិចសិនអញ្ចឹងនៅយើងនេះគឺយើងមានថ្ងៃទី22 23 24ខាងក្រុមហ៊ុន Asia Lobby ចម្រើនផលិតគាត់បាននាំអតិថិជនឬសមាជិកដែលចូលជាសមាជិកក្លឹបរបស់គាត់ហ្នឹងជាសមាជិករបស់ ACL ហ្នឹងគឺបានអញ្ជើញទៅប្រទេសថៃអញ្ជើញទៅប្រទេសថៃទៅប្រទេសថៃនៅក្នុង3ថ្ងៃហ្នឹងគឺយើងទៅយកគោពីថៃមកណាបើណាយកមាន slide យើងគាត់ថាបាន live បណ្ណៃចាំប្រហែលជាតិទៀតនឹងមាន live live នៅក្នុង page ក្រុមហ៊ុនណានេះគឺខ្ញុំ live ដើម្បី page តខ្លួនរបស់ខ្ញុំណាគឺតាក់ទងនឹងវិស័យកសិកម្មយើងលើកចំណុចដែលធំធំនៅក្នុងប្រទេសកម្ពុជាយើងដែលខ្ញុំលើកជាចម្បងគឺដែលវិស័យដែលបំផុតគឺវិស័យកសិកម្មវិស័យកសិកម្មគឺជាវិស័យដែលយើងយើងធ្លាប់ដឹងពីមុនមកគឺប្រមាណ%នៅក្នុងប្រទេសកម្ពុជាយើងគឺ 70% ឯហ្នឹងឯង 80% ឯងវិស័យកសិកម្មបន្តមកវិស័យទេសចរណាវិស័យទេសចរវិស័យហេរញ្ញវត្ថុវិស័យចំណាក់ទ្រពនៅឧស្សាហកម្មអញ្ចឹងវាមានតតគ្នាតែយើងចង់លើកឡើងនូវចំណុចដែលធំបំផុតនេះគឺវិស័យកសិកម្មតែដោយសារខ្ញុំមានឯកសារមួយគឺឯកសារដែលរបស់ក្រសួងកសិកម្មគឺផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019ទៅ2023អញ្ចឹងគិតមើលយើងគិតប្រហែលឆ្នាំបន្តមកទៀតយើងលើកចំណុចដែលសំខាន់ធំបំផុតគឺការចិញ្ចឹមគោដោយចិញ្ចឹមចំណីនិងមួយទៀតគឺយើងចិញ្ចឹមបែបប្រពៃណីចិញ្ចឹមបែបធម្មជាតិណាយើងមាននៅក្នុងចំណុចនឹងរួមហើយយើងមានបង្ហាញពីរបៀបនៃការចាក់ថ្នាំបង្ហាញពីរបៀបនៃការថែទាំវារៀបចំកសិដ្ឋានការជ្រើសរើសពូជការដែលបកាត់ពូជវាមានច្រើននៅក្នុងការចិញ្ចឹមគោមួយអញ្ចឹងមុននឹងការធ្វើអាជីវកម្មអ្វីមួយគឺយើងត្រូវសិក្សាឲ្យច្បាស់នៅពេលដែលយើងធ្វើវាសិក្សាឲ្យច្បាស់មិនមានន័យថាយើងទីមួយយើងដឹងពីគោលដៅរបស់រដ្ឋថាបាទគាត់ផ្ដោតទៅលើអ្វីគឺយើងផ្ដោតទៅលើកសិកម្មចំណុចដែលយើងមើលនៅក្នុងពេលនេះគឺវិស័យដែលចិញ្ចឹមគោបងសវណ្ណបាទអរគុណច្រើនបងបងជួយសេចូលក្រុមមួយបងគឺវិស័យបងសវណ្ណក៏ជាអតិក៏ជាអ្នកដែល fan ដែលស្គាល់ខ្ញុំច្បាស់ដែរបងឥឡូវក៏នៅថៃបងសំអាតដៃគូបងគឺយើងនឹងនិយាយថាវិស័យនេះគឺជាវិស័យដែលយើងពេញនិយមវិជាពលរដ្ឋយើងតាមពីពូជពងវងតកូលយើងមកគឺយើងចាំតគ្នាតែដែលប្រើរាជការចាំគោបែបពីមុនមកវាផលចំណេញវាមិនសូវជាបានផលច្រើនហើយគោវាបែបទូចទូចឥឡូវនេះយើងត្រូវធ្វើបែបបច្ចេកទេសម្ដងហើយដើម្បីបង្កាត់ពូចវាពូចធំដូចជាបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំចាំបែបដាក់ចំណីអញ្ចឹងយើងប្រើរយៈពេល2ខែ3ខែយើងទិញអាសបកដែលយើងយកពីថៃមកអញ្ចឹងបាទហើយសូមជួយ share យើងបងប្អូនគ្នា
យើងថ្ងៃនេះយើងនិយាយអំពីផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019ដល់2023គិតមកយើងប្រហែលឆ្នាំអញ្ចឹងផែនការរបស់ក្រសួងយើងមាន4ឆ្នាំ5ឆ្នាំតាមដែលគាត់ដាក់អានេះយើងគិតទៅយើងអាចទទួលយកបានហើយខ្ញុំស្រង់ព័ត៌មាននេះមកដើម្បីចង់ចែកម្លែកបងប្អូនយើងបងប្អូនពោះការចិញ្ចឹមគោប្រៀបធៀបទៅនឹងប្រៀបធៀបទៅនឹងការសំលុយដូចដាក់លុយនៅក្នុងធនាគារអញ្ចឹងដាក់លុយក្នុងធនាគារយើងអន្សំបណ្ដាបណ្ដាគឺយើងអាចទទួលផលវាបាន10ឆ្នាំក្រោយមក5ឆ្នាំក្រោយមកយើងបានអីអញ្ចឹងឧទាហរណ៍ថាអ្នកដែលគាត់ចិញ្ចឹមគោបែបធម្មជាតិគាត់មានមេ5ដាក់មួយឆ្នាំមេមួយទៀតមកបាន5ទៀតអញ្ចឹងបើបានក្នុងមួយក្បាលវាបាន4លានអញ្ចឹងយើង5យើងមើលគិតមកប្រហែលក្បាលយើងគុណទៅឃើញហើយណាអឺនកុសលអរគុណច្រើនគឺអឺនកុសលជួយសេយើងជួយសេចេញឲ្យគ្នាយើងបានដឹងលើថ្ងៃនេះយើងនិយាយអំពីការវិស័យកសិកម្មណាការចិញ្ចឹមគោអញ្ចឹងវាមានចំណុចវាច្រើននៃសារខ្ញុំចង់ live 1ម៉ោងដែរតែប្រហែលជាអាចនៅក្នុងមេរៀននេះប្រហែលជាវាត្រឹមតែកន្លះម៉ោងទេតែខ្ញុំនឹងចង់ឲ្យគ្នាយើងបកសួរសំណួរឲ្យក្រៅថែមកន្លះម៉ោងទៀតមកដើម្បីឲ្យយើងចែកចំណេះចំណេះដឹងគ្នាបន្តទៀតជួយសេឲ្យបានច្រើនមកទី1នៅក្នុងទឹកដីប្រទេសកម្ពុជាយើងនិងប្រទេសថៃនិងកូរ៉េនិងជប៉ុនដែលក៏ធ្លាប់ទេមកខ្ញុំផ្ទាល់ដែលគាត់ធ្លាប់សួរសំណួរខ្ញុំតល់ទាំង Facebook ទាំង Page ទាំងទូរស័ព្ទ call តល់គឺគាត់ពិបាកនៃការរៀនគាត់ពិបាកនៃការធ្វើការបានឲ្យសួរខ្ញុំឲ្យគាត់តាក់ទងនឹង Page comment ចូល Page ទៅសួរទៅបើមិនក្នុងករណីយើងឆាតសួរគ្នាទៅដើម្បីពេលដែលគាត់មានផែនការគោលដៅរបស់គាត់ថានៅក្នុងឆ្នាំ5ឆ្នាំទៀតគាត់ដាច់អាណត្តិឧទាហរណ៍តអ្នកនៅកូរ៉េគាត់ដាច់អាណត្តិដែលគាត់ត្រូវដាច់អាណត្តិថា5ឆ្នាំទៀតគាត់នឹងមានផែនការចង់ចិញ្ចឹមគោដោយប្រើចំណីចិញ្ចឹមគោដោយប្រើស្មៅគាត់សួរខ្ញុំគាត់សួរខ្ញុំដើម្បីថាត្រូវធ្វើម៉េចធ្វើម៉េចអាហ្នឹងយើងធ្វើអ្វីមួយយើងត្រូវតែមានគោលដៅច្បាស់លាស់បើមិនយើងអត់មានគោលដៅច្បាស់លាស់ទេយើងមានគោលដៅមួយទៀតគឺមានគោលដៅរកសេចក្តីស្លាប់បើគ្មានគោលដៅគឺមានគោលដៅមួយទៀតរកសេចក្តីស្លាប់គោមួយក្បាលបើប្រើចំណៃគិតពីថ្ងៃបំពន់ដល់ថ្ងៃលក់តើចំណៃអស់ប្រហែលប្រមាណការុងបើសិនយើងគិតថាគោមួយក្បាលយើងអាចឲ្យវាស៊ីជាទូទៅក្នុងមួយក្បាលវាបើអាចចតុងយើងអាចស៊ីតិចទេបើមេដែលវាមានកូនម្ដងហើយយើងអាចវាស៊ីច្រើនច្រឡោះពី4គីឡូទៅ6គីឡូណាពី4គីឡូទៅ6គីឡូយើងឲ្យវាស៊ីរយៈពេល2ខែកន្លះឬ3ខែតែស្តង់ដារខ្មែរយើងគឺធ្វើម៉េចឲ្យចិញ្ចឹមឲ្យបានផលមានថាបានផលអត់តន់ឃើញគាត់ថាគេចិញ្ចឹមបើស្តង់ដាររបស់ថៃគេមានស្តង់ដាររបស់គេរយៈពេល3ទៅខែ4ខែតែខ្មែរយើងឲ្យតែគាត់បានចំណេញតិចតួចគាត់ចាប់ដើមលក់ហើយឧទាហរណ៍ថាឥឡូវគាត់ទិញមេមកមួយ3លានកន្លះ3លានកន្លះគាត់ដាក់ចំណេញអស់ត្រឹមជាទូទៅយើងប្រើចំណៃអស់ត្រង់30ម៉ឺនជាង40ម៉ឺនយើងមិនមែនតែប្រើចំណៃសុទ្ធទេយើងមានកាក់ម្ណោះយើងមានស្មៅយើងមានចំបើងយើងលេវាអញ្ចឹងហើយដល់ពេលដែលយើងឲ្យវាស៊ីយើងគិតថាម៉េចឲ្យវាស៊ីមានន័យថាចន្លោះពី4គីឡូទៅ6គីឡូតាមកោតូចតាមកោធំ
ណាតាមកោតូចតាមកោធំបើសិនកោដែលវាធំហើយវាស៊ីដែលកោវាមានសុខភាពល្អវាស៊ីកាន់តែច្រើនក្នុងចំណោះនៅក្នុងទី1យើងអាចឲ្យវាស៊ីមធ្យមតែនៅពេលចន្លោះទីនៅពេលដែលខែទី2ឬចូល2ខែជាងមកវាស៊ីស៊ីរៀងច្រើនជាងមុនតទៅចាប់តាមខែទី3វាស៊ីបន្តិចវិញទេអញ្ចឹងណាអតាកតងនឹងបងអត់បាទសុស្ដីអ្នកគ្រូអតាកតងនឹងចង់ចិញ្ចឹមកូនណាបងអត់ចេះចាក់ថ្នាំទេអាហ្នឹងបងចាំតាកតងខ្ញុំតល់ណាតាកតងខ្ញុំតល់គាត់ឲ្យជំនាញគាត់ចោះទៅជួបបងឲ្យជំនាញអីគាត់ថាឲ្យចាក់របៀបម៉េចរបៀបម៉េចហើយបងចាំដាក់នៅខេត្តណាស្រុកណាឲ្យមកដើម្បីដាក់ដេតទូរស័ព្ទមកដើម្បីតាកតងមកខ្ញុំតល់មកខ្ញុំឲ្យគេទៅតាកតងទៅបងហើយនឹងបងដាក់ខេត្តណាផងណាកុំភ្លេចដាក់ដេតទូរស័ព្ទដើម្បីងាយស្រួលគេចោះទៅតាកតងបងអឺតាកតងទៅនឹងការដែលចាក់ថ្នាំបងអត់ជាបញ្ហាទេការចាក់ថ្នាំទី1នៅពេលដែលយើងចាក់ថ្នាំឧទាហរណ៍ថានៅពេលដែលយើងយកមកយើងគិតថាកូននឹងវាមានវាមានជំងឺអីយើងមើលអត់ឃើញទេវានៅក្នុងក្នុងពោះវាអញ្ចឹងយើងត្រូវបង្ការវាយើងត្រូវបង្ការបង្ការរបៀបម៉េចមានថារាល់ពេលដែលយើងយកមកយើងគិតថាកូននឹងចាក់ថ្នាំហើយឬនៅឬមិនតន់ចាក់បើសិនក្នុងករណីវាចាក់ហើយយើងចាក់ទៀតវា reaction reaction គឺវាប្រឆាំងគ្នាថ្នាំនឹងថ្នាំវាអាចទៅជាកូននឹងអត់ឡើងកូននឹងអត់ស៊ីកូននឹងវាស្គមអញ្ចឹងវាប៉ះពាល់ដល់ខាតអញ្ចឹងយើងគិតពីហិរញ្ញវត្ថុ finance ហិរញ្ញវត្ថុរបស់យើងគឺយើងគិតថាប្រើរយៈពេលត្រឹម3ខែឬ2ខែកន្លះកាប់លក់តែដល់ពេលដែលយើងដាក់យកមកយើងដាក់ថ្នាំទៀតយើងអត់តន់សិក្សាច្បាស់គឺវាត្រូវធ្វើឲ្យប៉ះពាល់ទៅដល់ឯប៉ះពាល់ទៅដល់វាអត់ឡើងអាហ្នឹងការចិញ្ចឹមកូនហើយតាក់តងនឹងមួយដែលបងចាក់ថ្នាំហ្នឹងគឺបងត្រូវចេះបច្ចេកទេសចាក់នៅកន្លែងណាចាក់របៀបម៉េចប្រហែលខែចាក់ម្ដងអាហ្នឹងចាំយើងតាក់តងតាមក្រោយណាវាប្រើរយៈពេលច្រើនបន្តិចសម្រាប់ការដែលយើងបញ្ចូលចាំខ្ញុំនឹងមានវីដេអូឃ្លីកសម្រាប់បង like page ទុកមួយទៅហើយមួយទៀតបងសំអាតដែលគាត់នៅក្នុងប្រទេសថៃជាមួយបងសវណ្ណសំអឿនហ្នឹងគាត់សាគាត់នៅថៃគាត់ជាអតិជនដែលគាត់ខ្ចីទិញសភៅរបស់ខាងខ្ញុំណាសភៅភេទនេះមានកម្ពូលហ្នឹងគឺបងអានសភៅហ្នឹងហើយបងមើលហើយបងចេះរបៀបនៃការគ្រប់គ្រងអាជីវកម្មនៃការធ្វើអីផ្សេងផ្សេងហើយអាការចំកោហ្នឹងយើងមិនមែនថាមិនមែនជាចំនួនជាអាជីវកម្មអីទេមិនមែនតែកាពិតយើងគិតថាការចិញ្ចឹមកោក៏យើងប្រើមនុស្សប្រើភ្លើងប្រើរ៉ាញ់វត្ថុប្រើគ្រប់បែបយ៉ាងបើយើងនិយាយពាក្យថាទឹកភ្លើងវាមកកជាប់មួយហើយហើយរ៉ាញ់វត្ថុធនធានមនុស្សពេលវេលាអញ្ចឹងយើងត្រូវសិក្សាដោយខ្ញុំលើកប្រធានបទនៅថ្ងៃនេះខ្ញុំលើកពីវិស័យកសិកម្មផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2019ដល់2023អញ្ចឹងយើងគិតថាវិស័យទាំងកសិកម្មគឺ4 5ឆ្នាំហ្នឹងគឺយើងគិតត្រូវធ្វើអ្វីអញ្ចឹងយើងអត់ដឹងយើងចង់ថាទៅដាំអីចង់ទៅដាំដើមអីចង់ចិញ្ចឹមអីយើងអត់តន់មានដឹងទីផ្សារនៅយើងត្រូវធ្វើអីផងយើងចេះតែដាក់ទៅបាទអរគុណច្រើននៅកោះសតិនអូចាំខ្ញុំតម្លាក់លេខអ្នកនៅខាងកំពង់ចាមហើយបងគាត់ជំនាញគាត់ថ្ងៃមុនខ្ញុំឡាយនៅក្នុងខេត្តកំពង់ចាមមួយដែរវាយូរបានដល់30-40K ជាងដែរដែលគាត់ចាប់អារម្មណ៍នៅខេត្តកំពង់ចាមស្រុកចំការលើឃុំជ័យយោភូមិជ័យយោអញ្ចឹងអានឹងចាំយើងតាក់ទងនេះទៀតបងអរគុណច្រើនហើយនៅពេលនេះ
យើងមានក្រុមហ៊ុន ACL ហ្នឹងគឺគាត់មានគាត់មានសេវាកម្មនាំគោរស់ពីថៃមកនៅក្នុងថ្ងៃទី20 22 23 24. តើបងប្អូនមានចំណាប់អារម្មណ៍ទៅទៅមើលគោនៅប្រទេសថៃអីអាចតាក់ទងគាត់តាក់ទងមកខ្ញុំក៏បានដែរអញ្ចឹងយើងគិតថាវាភាពងាយស្រួលភាពងាយស្រួលមិនខ្មិចគឺយើងទៅចង់បានគោគឺយើងមិនបាច់ចាំដើរទេក្រុមហ៊ុនគេមាននាំរស់ឲ្យស្រេចអញ្ចឹងអឺតោះយើងអត់មានចងល់ថ្ងៃទៀតបងបងសម្អាតបងអាចទទួលយកបានដែរបងបើមានឆ្ងល់បងសួរថែមទៀតបងដូច in wifi ឯនេះអត់ដើរបងរៀងដូចដើរយឺតយឺតតិចតិចរៀងយឺតបន្តិចហើយថ្ងៃនេះ wifi ធ្លាក់ view ហ៎យើងដូចជាធ្លាក់ view ហ៎ដូចជាបាត់ view ថ្ងៃនេះអត់មានណាជួយ share យើងធ្លាក់ view ដោយសារចង់ share ចូលក្រុមទៅយើងបាន view ច្រើនយើងបានអ្នកមើលច្រើនយើងបានបញ្ចេញយោបល់បានច្រើនដល់អ្នកគ្នាណាខ្ញុំនឹង live តាក់ទងនឹងវិស័យការអញ្ចឹងមកកងក៏ខ្ញុំមានដែរជំនាញអ្នកនៅបាត់ដំបងគឺមានន័យថាគាត់អញ្ចឹងមកកងអាចទទួលយកបានណាយើងមើលវិស័យដែលពេញនិយមរងឯងអញ្ចឹងគោប្រើចំណីអញ្ចឹងមកកងតែអញ្ចឹងមកកងនៅចាញ់អញ្ចឹងគោទេគោវាបានលឿនជាងហើយក៏បានផលក្រាន់បើជាងដែរនេះបើចេញបើ Facebook អញ្ចឹង Facebook តតពេលចាប់ដើមយើងជួយ share មកខ្ញុំចាប់ដូចជាធ្លាក់ view វាអត់មាន view មើលដល់ពេលអញ្ចឹងខ្ញុំពិបាកឲ្យយោបល់ទាំងអស់គ្នាដែរតតជួយ share បងអើបងផនបងអាចសួរបានពីការចិញ្ចឹមអីទៀតបងអត់អីទេបងអាចសួរបានក្នុងពេលនេះខ្ញុំអាចនឹងចែកបងបន្ថែមទៀតព្រោះនៅក្នុងនេះវាមានច្រើនខ្ញុំចង់តាក់ទងទៅនឹងការដែលជំងឺផ្សេងផ្សេងដែលយើងបង្ការទុកណាហើយយើងបង្ការទុកបាត់វីយូអស់ហើយមិញឡើងដល់10ជាងហើយព្រោះនៅក្នុងនេះវាច្រើនដែលខ្ញុំចង់ចែកម្លេចតែឲ្យវីយូតិចមកវីយូច្រើនតិចបងសម្អាតទៅណាបងសម្អាតបានមើលអត់មានសួរបងឯងបងសវណ្ណអីព្រោះវិស័យនេះវិស័យដែលទំរីចម្រើននៅលើទឹកដីខ្មែរបានប្រហែលឆ្នាំនេះឯងពីមុនវារៀងដូចជាមិនទាន់មានអីនេះទេតែដោយសារយើងគិតថាប្រទេសខ្មែរយើងដើរទៅក្រោយគេបន្តិចតែយើងដើរមានភាពរឹងមាំជាងយើងដើរទាំងរៀងប្រយ័ត្នប្រយែងអញ្ចឹងនៅពេលនេះខ្ញុំនឹងលើកចំណុចល្អល្អសម្រាប់យើងឲ្យមានកន្លែងការរៀបចំកសិដ្ឋានជំងឺអុចក្តាមចាំតិចបងចាំតិចខ្ញុំថាចាំជំងឺនឹងគឺខ្ញុំ
ដាក់នៅខាងក្រោយព្រោះខ្ញុំចង់និយាយអំពីផែនការដែលសារខ្ញុំដាក់ប្រធានបទនៅលើហ្នឹងគឺខ្ញុំចង់ដាក់នៅខាងក្រោយបន្តិចចាំឆ្លើយនៅពេលក្រោយហ្នឹងបងណាបន្តិចទៀតខ្ញុំអោសមើលសិនចាំពេលបងរឿងអ៊ីនធឺណិតវាដើរដៅមកជួយ share ធ្លាក់ view ហ្នឹងយើងមិនការពារខ្លាចអឺនឹងឲ្យបងអាចសួរអញ្ចឹងសិនក៏បានដែរចាំរឿងជំងឺចាំទុកចាំក្រោយជំងឺវាមានពាក់ព័ន្ធច្រើនជំងឺច្រើនមែនតើវាមានជំងឺបោះខ្យល់ជំងឺអុចក្តាមជំងឺអផ្សេងផ្សេងទៀតព្រោះតាក់ទងនឹងជំងឺហ្នឹងរបៀបនៃការចាក់បាក់សំណាក់ការសោជ្រៀវរបស់ក្រសួងកសិកម្មដែលខ្ញុំមានសភៅផងគឺតាក់ទងទៅនឹងគឺយើងការពារវាខ្លាចមានហានិភ័យអីចឹងណាវាយើងមើលអត់ឃើញវាមានជំងឺវាច្រើននេះជំងឺវាហើយយើងសង្កេតមើលករណីយើងដែលប្រើចំណីអត់មានបញ្ហាទេជំងឺយើងការពារឲ្យស្រេចតាក់ទងទៅនឹងដែលបងសូមឆ្លើយសំណួរបងកាន់សុផាន់បន្តិចបងនៅខាងចំការលើកំពង់ចាមកោះសតិនយើងអាចចន្លោះជាអ្នកចិញ្ចឹមគោបើសិនក្នុងករណីយើងចេះទិញគោទិញគោសបកយើងស្រាប់យើងបំពន់ណាយើងចំណេញបានចន្លោះពី100ដុល្លារទៅ200ដុល្លារអាចខ្លះលាលោតដល់1លាន100ដុល្លារ250ដុល្លារ300តាមគោដែលយើងទិញបើសិនក្នុងករណីគោដែលយើងទិញយកមកយើងទិញប៉ះចំគោថ្លៃវាមិនបានដែរតែបើការប្រើចំណីអត់ជាបញ្ហាទេការប្រើចំណីគឺយើងទទួលបានផលចំណេញច្រើនអាចទទួលយកបានលើប្រើរយៈពេលខ្លីបើឧទាហរណ៍ថាបងប្រើការចិញ្ចឹមបែបលក្ខណៈធម្មជាតិវាបានចំណេញដែរតែប្រើពេលវេលាប្រើហិរញ្ញវត្ថុដូចគ្នាតែបើយើងប្រើចំណីនេះវាចន្លោះពី2ខែកន្លះទៅ3ខែយើងអាចបានលក់ហើយចំណីគោយើងប្រើជាទូទៅក្នុងមួយក្បាលឲ្យវាស៊ីមួយថ្ងៃ4គីឡូទៅ6គីឡូចន្លោះទៅតាមគោតូចកៅធំដូចគោត្រឹមមួយខួបអីខួបជាងតិចតួចអីឲ្យវាស៊ី6គីឡូទៅ5គីឡូទៅគឺចន្លោះហ្នឹងគឺវាកំពុងតែពេញស៊ីជាពិសេសគោឈ្មោលដែលវាមានស៊ីច្រើនហើយវាលះធំហើយលក់បានថ្លៃជាងគោមេអញ្ចឹងហ៎អានេះតាមបទពិសោធន៍ដែលខ្ញុំសើជ្រាវតាមបទពិសោធន៍ដែលខ្ញុំសវេឃើញសិក្សាឃើញណាតាក់ទងនឹងជំងឺបើតាក់ទងនឹងជំងឺចាំចុងក្រោយបងអានឹងក្រៃទទួលយកបានក្រៃបងបងតាក់បងសុផាន់ដែលបានសួរមិញចាំតិចទៀតខ្ញុំបង្ហាញបងពីការចាក់ខ្ញុំចង់ឲ្យបងមើលវីដេអូមានវីដេអូដែរតែបបាក់បន្តិចដោយសារយើងអត់មានស្លាយមើលទេយើងគាត់ថាបានចែកលើជាចំណេះដឹងបបិសោទេពិសិដ្ឋមកយ៉ាពិសិដ្ឋយើងថ្ងៃនេះយើងប្រកាសនេះពីថ្ងៃមិញយើងទូទៅនេះយើងចំណុចធំធំគឺវិស័យកសិកម្មពេលបន្តិចទៀត
លើវិស័យអាចណៈទ្របខ្ញុំកំពុងរៀបចំមេរៀនបន្តិចអត់តាន់ហើយទេព្រោះវិស័យកសិកម្មនេះខ្ញុំរៀបបានតិចតួចប៉ុន្តែដោយសារតាមដែលខ្ញុំសើជ្រាវឯកសារផ្សេងផ្សេងពីក្រសួងផងពីបបិសោតដែលខ្ញុំសួរគេផងបបិសោតខ្លួនឯងផងដែលខ្ញុំធ្លាប់ចុះសាវេទៅគឺឃើញយើងបានតន័យបានច្រើនអញ្ចឹងយើងចង់ចែកលេខបើសិនយើងចង់ជោគជ័យយើងកុំភ្លេចត្រូវចែកលេខយើងបងអស់គ្នាណាបាទបងសំអាតមិនដែរបងនឹងតើការដឹកនាំរបស់ក្រុមហ៊ុនទៅទិញកោនៅប្រទេសថៃក្រុមហ៊ុនជាអ្នករ៉ាប់រងផ្នែកដឹកបញ្ជូនកោដល់ផ្ទះដល់ផ្ទះអតិថិជនដែរឬទេហើយមានសេវាកម្មគិតយ៉ាងមិនដែរអឺបងអាតកតងនឹងការដែលការនាំកោរួចពីថៃនៅក្នុងថ្ងៃទី22 23 24ហ្នឹងវាមានតាមដែលយើងទិញបើក្នុងករណីគេយកបានដល់ផ្ទះបានតែបើសិនក្នុងករណីបងទិញតិចឬទិញច្រើនអញ្ចឹងវាមាន process វា2សួស្ដីអូនអឺវាមាន process វា2 process នៅក្នុងប្រទេសថៃអឺយើងនិយាយថាអឺប្រតិបត្តិការនៅក្នុងប្រទេសថៃប្រតិបត្តិការនៅក្នុងអឺប្រទេសខ្មែរអូនសុខសប្បាយអូនណាអូនសុខសប្បាយបងសុខសប្បាយអឺមានន័យថានៅក្នុងប្រទេសថៃគឺយើងមានដៃគូក្រុមហ៊ុន SCL ហ្នឹងគឺគាត់មានដៃគូនៅក្នុងអឺនៅក្នុងប្រទេសថៃគាត់ជាមានភ្នាក់ងារមានក្រុមហ៊ុនទិញលក់គ្រប់ឲ្យយើងហើយយើងទិញនៅក្នុងចំនួនឡានពីរចន្លោះពីប្រមាណឡានដោយឧទាហរណ៍ថាយើងដាក់ពីខ្ទង់20ក្បាលឡើងយើងអាចមកគ្រប់ឡានរបស់គេយើងអាចយកវាបងជួយសេបដាបដាសិនចាំខ្ញុំឆ្លើយសំណួរម្ដងមួយខ្ញុំអស់ហើយខ្ញុំមើលបដាបដាអឺយើងអាចចង់មានថាយើងអាចឲ្យគាត់ទិញឲ្យយើងដើរជាមួយគាត់យើងដើរយើងហើយយើងយកមកយើងថាឥឡូវខ្ញុំនៅខេត្តណាអញ្ចឹងយើងមានឡានខ្លួនឯងឬមួយយើងឡានបោះឲ្យក្រុមហ៊ុនរកឲ្យអញ្ចឹងយើងបើសិនយើងអាចថាយើងទិញក្នុងម្ដង20ក្បាលឡើងយើងមកឡានម្នាក់ឯងហ៎នៅពេលមកឡានម្នាក់ឯងគឺវាធ្វើឲ្យយើងនឹងវាភាពងាយស្រួលនឹងការដែលយើងអត់មានទៅទិញជាមួយគេទេយើងអត់ទៅទិញជាមួយគេបើយើងទិញជាមួយគេទិញទៅជាលក្ខណៈ2 3ក្បាល4 5ក្បាលយើងញាត់ជាមួយគេអញ្ចឹងតម្លៃវារឿងថ្លៃបន្តិចអញ្ចឹងហ៎បងហើយនៅពេលដែលយើងចង់បានទៅដល់ផ្ទះអត់មានអ្នកណាគេទេគឺយើងឯកសាររត់គ្រប់ដូចប្រហែលថ្ងៃមុននៅក្នុងថ្ងៃទីប្រហែលនេះមុនអឺខាងក្រុមហ៊ុនក៏ទៅមកយកមកដែរដូចបងមួយចូលមើលថ្ងៃចូលមើលគេមុនគេឈ្មោះសុភ័ក្រហ្នឹងក៏ទៅបាត់ហើយអឺបងហ្នឹងគាត់អឺបានឡើងទៅយកបាន4 10ក្បាលជាងរបស់គាត់ដែរហើយហើយគាត់ចិញ្ចឹមបែបបំពួនចំណីផងគាត់ចិញ្ចឹមបែបអឺយកពូជផងអញ្ចឹងក៏គាត់ធ្លាប់មករៀនសិក្ខាសាលាជាមួយខាងខ្ញុំដែរនៅខេត្តបាត់ដំបងហ្នឹងគឺគាត់មានចំណាប់អារម្មណ៍អញ្ចឹងក៏ឡើងទៅថៃម្ដងហើយអញ្ចឹងនៅថ្ងៃទី22 23 24គឺឡើង3ថ្ងៃទៀតណាឡើងទៅថៃ3ថ្ងៃទៀតអានឹងអត់បាច់ចាំបារម្ភទេបងចាំយើងតាកតងតាមឆាតតាកតងតាមឆាតតាកតងទៅតាមនឹងថាឥឡូវបងចង់ទិញគោបែបម៉េចគោបែបសាច់សំបកគោបែបពូជគោបែបម៉េចយើងអាចពិភាក្សាគ្នាព្រោះយើងមានដៃគូយើងនៅក្នុងថៃនឹងក្រុមហ៊ុននៅថៃយើងមានក្នុងក្រុមហ៊ុនខ្មែរជាមួយគ្នាបើយើងទិញគោឲ្យស៊ីចំណីប៉ុន្មានខែបានលក់បានអឺបងហេរ៉តអរគុណច្រើនដែលបងបានមានសំណួរសួរបាទបងកុំភ្លេចសេណាបងអឺមានន័យថាយើងទិញគោ3ខែចន្លោះបើជាទូទៅនៅក្នុងប្រទេសថៃនៅក្នុងប្រទេសថៃ
វាមានទៅដល់4ខែស្តង់ដារបស់គេសាច់វាហៅថាវាគ្រប់ចាស់ហ្មងគឺសាច់ណែនល្អហើយបើសិនក្នុងករណីយើងដាក់ហ្នឹងគឺយើងដាក់ត្រូវលើចំណីដែរបើសិនយើងដាក់ចំណីអត់ត្រូវការថែទាំទៅអត់ល្អការដែលនិយាយទៅពាក្យទី1គឺយើងថែទាំទី2គឺយើងរើសចំណីអត់ត្រឹមត្រូវណាបើសិនក្នុងករណីចំណីល្អហើយយើងអត់មានការថែទាំល្អទេវានឹងអាចខុសគ្នាទី1យើងចំណីល្អប៉ុន្តែយើងប្លែងចោលទៅស៊ីទៅឯស៊ីមិនស៊ីអត់ទៅឯមកមកអត់ទៅយើងអត់ចេះមើលថែវាយើងអាចរៀបចំឲ្យវាដូចសាយ UTD គាត់មានបបិសោតអ្នកដែលគាត់ចូលមើលហ្នឹងអឺតាក់តងទៅនឹងអឺដូចផលិតផលយ៉ាងមួយចឹងបើសិនយើងលក់ផលិតផលហើយយើងអត់មានសេវាកម្មដូចចំណីគោក្រុមហ៊ុនចំណីគោចឹងបើសិនក្នុងករណីលក់ផលិតផលល្អតែវាអត់មានគេហៅថាបង្អែមនៃបង្អែមនៃបង្អែមនៃអ្វីមួយសម្រាប់គេហៅថាយើងលក់អីមួយទៅលក់បាយសម្លតែយើងត្រូវថែមបង្អែមឲ្យគេខ្លែមណាដល់យើងថែមឲ្យគេអញ្ចឹងមានថាយើងលក់ផលិតផលមួយយើងត្រូវមានសេវាកម្មមួយនៅពេលដែលក្រុមហ៊ុនជោគជ័យគឺយើងត្រូវតែមានសេវាកម្មនៅដែលខ្លាំងបំផុតប្រគល់ប្រជែងមួយគេមិនអាចអឺឈ្នះបំផុតគឺខាងអឺសេវាកម្មនឹងឯងអញ្ចឹងបងអាតកតូននឹងរយៈពេលចន្លោះពី2ខែកន្លះទៅ3ខែអញ្ចឹងយើងគិតថាក្នុងខែទី1វាកោខ្លះវាអត់ស៊ីកោខ្លះវាស៊ីកោខ្លះវាស៊ីតិចកោខ្លះវាស៊ីច្រើនអញ្ចឹងយើងកុំបារម្ភឲ្យវាស៊ីចុះឲ្យតែយើងនឹងពេលកោខ្លះយើងត្រូវបរៀនវាត្រូវបរៀនវាមិនត្រូវបរៀនវាថារបៀបមិនយើងអាចតាមបច្ចេកទេសខ្មែរយើងលេងចេកចឹងលេងផ្លែចេកចឹងទៅឲ្យវាដាក់ទឹកកូកូវាផឹកចឹងទៅពេលខ្លះយើងអកនឹងពងចឹងទៅណាអាហ្នឹងគឺយើងសម្រាប់ដែលគាត់បច្ចេកទេសផ្សេងផ្សេងគ្នាហើយរយៈពេលវាគឺរយៈពេល3ខែហើយខែទី2យើងគិតថាបើសិនក្នុងករណីខែទី2យើងគិតមកខែទី2គឺវាជាខែដែលបំពន់សរីរាង្គពីខែទី1វាដូចបងបងផាន់កស៊ូហ្នឹងខែបងផាន់ហ្នឹងបងហៀចាំមិញខ្ញុំឆ្លើយសំណួរបងហេរ៉ាត់មួយសិនខែទី1វាស៊ីពេលខ្លះវាស៊ីច្រើនតែក៏មិនភ័យបារម្ភតែដល់ពេលដល់ខែទី2វាស៊ីខែទី1វាស៊ីបំពន់សម្រីរៀងដែលវាស្គមវាធ្វើឲ្យវាធំធាត់ធំធាត់វាអត់តាន់ដល់អត់តាន់ញាត់សាច់ឯងតែដល់ពេលដល់ខែទី2វាចាប់ដើមវាញាត់សាច់ឲ្យវាធ្ងន់ក្នុងមួយថ្ងៃវាអាចស៊ីបានឡើងដល់ប្រហែលគីឡូទៅតាមពូជវាដែរណាហើយនៅពេលដែលបាទអរគុណច្រើនបងនៅពេលដែលខ្ញុំឆ្លើយសំណួរបងមួយសិននៅពេលដល់ខែទី2វាញាត់សាច់ខែទី3យើងចាប់ដើមវាស៊ីតិចវិញដល់ពេលវាស៊ីតិចវាបំពន់សាច់វាកាន់តែធំទៅធំទៅធំទៅតែដល់ពេលដែលយើងមើលប្រភេទវាដែរគោខ្លះវាធំតែខ្លួនឯងតែសាច់វាអត់ណែនល្អទេតទៅពេលដែលយើងយកទៅកាប់ទៅវាជាទឹកអាហ្នឹងតាមប្រភេទចំណីដែរអាហ្នឹងបងមានចម្ងល់ចាំសួរតទៀតបងអាចថាអូខេទទួលយកបានឬបងនៅខ្វះចម្លើយសំណួរកន្លែងណាទៀតសួរបន្តទៀតមកចម្លើយវាគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់តាកតងនឹងបងអមម៉ាឡេមើលដែរម៉ាឡេមិនអីសុខសប្បាយឯងកូនតាកតងទៅនឹងបងបងផាន់បងផាន់តាកតងទៅនឹងដែលបងចង់ទិញកោពីថៃបងចាំតាកតងទៅជាមួយនឹងក្រុមហ៊ុនចាំខ្ញុំឲ្យលេខឬលេខខ្ញុំផ្ទាល់ក៏បានដែរខ្ញុំបោះលេខឲ្យពលរដ្ឋបង
តាក់ទងទៅនឹងការដែលបងចង់បានអាស្ទាវខ្ញុំរងថ្ងៃខ្ញុំចង់ឡើងទៅទិញដែរប៉ុន្តែលវលពេកខ្ញុំឡើងទៅទិញ4 5ក្បាលសាក់យកមកប្រឡែងវាឥឡូវខ្ញុំប្រឡែងបានច្រើនដែរតា4 10ក្បាលជាងដែរតែឥឡូវយើងបដោះចេញមកវិញព្រោះរាសាយើងត្រូវការលក់ត្រូវការអីគឺតាក់ទងនឹងការទិញមកដល់ខ្មែរតាមរយៈក្រុមហ៊ុនបងតាមរយៈក្រុមហ៊ុនគេក្រុមហ៊ុនគេគេមានតាមរយៈក្រុមហ៊ុនគេគឺមានសេវាកម្មដឹកពីថៃមកដល់ខ្មែរទៅដល់ផ្ទះយើងបណ្ដោយគឺយើងអត់បាក់ហត់ទេគាត់ទៅដល់បើសិនយើងចង់គេទិញឲ្យបើសិនយើងគេចង់ទិញឲ្យឧទាហរណ៍ថាទិញឲ្យយើងគិតថាយើងជឿជាក់លើភ្នែករបស់គេទេយើងអត់ជឿជាក់ទេអញ្ចឹងយើងត្រូវចោះឈ្មោះជាមួយគេទៅយើងចាប់ដើមទៅមើលមួយគេទៅយើងបានបទពិសោធន៍ជាមួយគេថែមទាំងបទពិសោធន៍ទាំងនិយាយទៅបទពិសោធន៍ច្រើនបទពិសោធន៍មិនកាមការមើលការចិញ្ចឹមស្គាល់ពីស្ថានភាពនៅប្រទេសគេចិញ្ចឹមរបៀបម៉េចនៅប្រទេសថៃគេចិញ្ចឹមរបៀបម៉េចប្រទេសខ្មែរគេចិញ្ចឹមរបៀបម៉េចប្រទេសថៃគេជោគជ័យរបៀបម៉េចប្រទេសខ្មែរយើងជោគជ័យរបៀបម៉េចប្រទេសគេជោគជ័យដល់កម្រិតណាយើងជោគជ័យដល់ក្នុងកម្រិតណាអញ្ចឹងយើង compare យើងប្រៀបធៀបគ្នាណាបងដូចជាបងផាន់យើងប្រៀបធៀបគ្នាអញ្ចឹងយើងបានបបិសោតច្រើនយើងចំណាយក្នុងឡុងពេលដែលខ្ញុំផុសនៅក្នុងផេកហ្នឹងវាមាន60ទៅ120ហ្នឹងវាមានអាទិញតិចនិងអាទិញច្រើនអញ្ចឹងនៅពេលដែលបងនៅពេលដែលបងចាប់ដើមបងគិតថាយកមកបងយកអាប្រភេទមិនគោសាច់ឬគោស្ទៀវបើបងវិញយកគោស្ទៀវបងយកម៉េឬមួយយកឈ្មោលបើបងយកឈ្មោលចិញ្ចឹមធំលឿនអញ្ចឹងវាធ្វើឲ្យតម្រូវការទីផ្សារហើយយើងចេញទៅណានៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងខេត្តនីមួយនីមួយជាពិសេសទីក្រុងភ្នំពេញក្នុងមួយថ្ងៃយើងដឹងកាប់ប្រមាណក្បាលអត់គឺមិនក្រោម 1,000 ក្បាលទេអញ្ចឹងអរគុណច្រើន good idea យើងចេះ share គ្នាថ្ងៃនេះ share បន្តិចបងសវណ្ណតើចិញ្ចឹមគោពូជនិងគោដាច់បងសវណ្ណបងសុំម្ដងទៀតបងសុំម្ដងទៀតបងផាន់ខ្ញុំនៅខេត្តបាត់ដំបងនៅខេត្តបាត់ដំបងអត់អីទេចាំខ្ញុំឲ្យខាងបងកំពុងចាំតាក់ទងទៅបងសវណ្ណបងចង់មានន័យថាចិញ្ចឹមគោពូជនិងគោដាក់សាច់មួយណាល្អជាងឯងបងឯងបងសវណ្ណត្រូវអត់បើសិនសំណួរដែលយើងសួរថាគោសាច់គោបងវិលហេរ៉ាញ់វត្ថុលឿនគោពូចបងវិលហេរ៉ាញ់វត្ថុរៀងយឺតបន្តិចក្នុងប្រើរយៈពេលតាមប្រើរយៈបាទគោសាច់ជាទូទៅយើងគិតថាតម្រូវការមនុស្សក្នុងមួយថ្ងៃតើយើងញ៉ាំគោអស់ម្នាក់ប៉ុន្មានខាំប៉ុន្មានគីឡូក្នុងមួយខេតក្នុងមួយស្រុកក្នុងមួយប្រទេសតើយើងគួរចិញ្ចឹមគោប្រើចំណីឬចិញ្ចឹមគោប្រើសាច់ចិញ្ចឹមគោយកពូជគំនិតខ្ញុំដែលអ្នកដែលគាត់មានលទ្ធភាពដែលមានពេលវេលាគ្រប់គ្រាន់យើងគួរតែចិញ្ចឹមគោសាច់ព្រោះនៅពេលនេះសំបីតែវៀតណាមសំបីតែខ្មែរអត់មានចិញ្ចឹមគោទៅចិនហ្មងនេះគឺមានន័យថាវៀតណាមចំនួនមនុស្សប្រមាណលាននាក់នៅក្នុងនៅលើពិភពលោកវៀតណាមមានប្រមាណលាននាក់នៅយើងគិតថានៅក្នុងលោកពិភពលោកយើងបាច់លើភពលោកយើងគិតថាអាស៊ីថៃប្រមាណលានខ្មែរប្រមាណលានវៀតណាមប្រមាណលានម៉ាឡេប្រមាណលានអញ្ចឹងយើងគិតថាខ្មែរយើងគិតថាខ្មែរយើងប្រមាណលានអ្នកហ្នឹងក្នុងមួយខែស៊ីកាប់គោអស់ប្រមាណក្នុងមួយថ្ងៃកាប់គោអស់ប្រមាណ
នៅទីក្រុងភ្នំពេញកាប់គោប្រមាណក្បាលអញ្ចឹងបើសិនយើងចិញ្ចឹមគោពូជវាគោល្អល្អពូជមានន័យថាយើងយកគោដែលវាមានរូបរាងល្អយើងចិញ្ចឹមក្នុងរយៈពេល1ឆ្នាំបានកាប់បានលក់មកគឺលក់ទៅ1,000 2,000 ដុល្លារហ្នឹងយើងប្រើរយៈពេលវារៀងយូរប៉ុន្តែយើងចិញ្ចឹមគោពូជចិញ្ចឹមគោពូជយើងយកតែពូជណាដែលល្អគោពូជសុខល្អសាច់ឈាមវាល្អគេហៅថាសាច់ល្អគេហៅថាពូជ 100% វាដូច5ម៉ាន់ឈាមវា 100% អីអាហ្នឹងយើងចិញ្ចឹមទៅវាអាចទទួលផលបានតែប្រើរយៈពេលតែយើងបើយើងចង់ចិញ្ចឹមបែបសាច់យើងចិញ្ចឹមសម្រាប់អ្នកដែលគាត់ញ៉ាំបានអាចគ្រប់គ្រងតនេះបងសមានបើតាមគំនិតខ្ញុំជាអ្នកសេដ្ឋកិច្ចគំនិតអ្នកសេដ្ឋកិច្ចហើយគំនិតអ្នក business ខ្ញុំមានហិរញ្ញវត្ថុប៉ុន្តែខ្ញុំធ្វើប៉ុណ្ណឹងខ្ញុំធ្វើទាំងពីរពេលដែលយើងមានកោពូជយើងយកកោដែលមានកូនយើងបំពេញតម្រូវការសម្រាប់នៅពេលដែលកោនៅពេលរដូវណាដែលវាខ្វះកោដែលវាខ្វះកោយើងអាចវាយបញ្ចេញទៅក៏វាបានថ្លៃដែរហើយបើសិនយើងមានហើយរញ្ញវត្ថុយើងទិញកោសាច់យកកោសបកយកមកបំពន់វាកុំ3លាន4លានអីមកយើងដាក់បំពន់តែអស់30 40ម៉ឺនលក់បាន5លានជាងអីចឹងទៅអញ្ចឹងហ៎បងអាហ្នឹងគឺយើងអ្នកដែលគាត់ពីគិតពីហើយរញ្ញវត្ថុលឿនវិលវិលលឿនសម្រាប់គាត់មានរញ្ញវត្ថុវិលបងសំអាតនឹងឯបងអរគុណដែលបានសួរណាបងពេលទិញកោពីថៃមកហើយចូលដល់ទឹកដីខ្មែរអតិថិជនទិញកោនេះរត់ឯកសារដោយខ្លួនឯងក្នុងការដឹកជញ្ជូនឬក្រុមហ៊ុនជាអ្នកធានារ៉ាប់រងក្នុងការដឹកជញ្ជូនតាកតងទៅនឹងដែលការរត់ឯកសារបងមិនបាច់បារម្ភទេឧទាហរណ៍ទី1បើសិនបងចង់ទៅទិញនៅថៃបងចង់ទៅមើលខ្លួនឯងឬបងចង់ឲ្យគេទិញឲ្យអញ្ចឹងយើងសួរសំណួរយើងវិញថាបើគេនៅមើលយើងទី1យើងទៅមិនស្គាល់គ្នាយើងទៅឲ្យគេមានទុកចិត្តភ្នែកគេទេយើងអត់ទុកចិត្តទេយើងត្រូវតែមើលខ្លួនឯងទៅមើលខ្លួនឯងតែយើងគួរទិញប្រមាណក្បាលយើងគួរទិញប្រមាណក្បាលយើងគួរទិញពីចំនួនដែលត្រឹមមករត់ឯកសារគេឲ្យចន្លោះពី20ក្បាលឡើងយើងរត់ឯកសារដាច់ដライពីគេយើងអត់បាច់ចាំរត់ឯកសារជាមួយគេទេប៉ុន្តែរាល់ការរត់ឯកសារមិនមែនយើងជាអ្នករត់ទេក្រុមហ៊ុនគេមានក្រុមហ៊ុនរបស់គេហើយគេអ្នករត់ធានារ៉ាប់រងយើង100លើ 100% ហើយមានន័យថាអូតោះថាខ្ញុំចង់ឲ្យក្រុមហ៊ុនទិញឲ្យចុះបើសិនយើងទិញឲ្យយើងអត់ក្រុមហ៊ុនទិញឲ្យទៅខ្លាចប៉ះចឹងក្រុមហ៊ុនយកចំណេញកាក់សេនអីអត់ទេក្រុមហ៊ុនឲ្យយើងដើរទៅទិញមួយខ្លួនឯងជាមួយនឹងភ្នាក់ងារក្រុមហ៊ុនថៃដែលដៃគូមួយក្រុមហ៊ុននៅខ្មែរហ្នឹងគឺយើងដើរជាមួយគាត់ទៅគាត់ថាតម្លៃនេះមិនយើងមើលទៅមួយគាត់ទៅយើងអាចមើលទៅតម្លៃគោវាអាចទទួលយកផលបានចំណេញបានយើងចិញ្ចឹមបែបម៉េចបែបស៊ីចំណីឬចិញ្ចឹមបែបយកពុចបើយើងស៊ីចំណីយើងថាគោនេះប៉ាន់គោនេះទិញមក30,000បាតដាក់ចំណីអស់4,000បាត3,000បាតអញ្ចឹងឡើងបាន6,000បាតយើងវាតម្លៃភ្លាមភ្លាមពេលហ្នឹងអញ្ចឹងបងដល់ការរត់ឯកសារអត់បាច់បារម្ភគាត់ថាប្រាប់ថាខ្ញុំគោនេះបាញ់ឆ្នាំដាក់លេខប៉ុណ្ណេះណាយើងនៅខ្មែរគេអ្នកនៅខ្មែរគេគាត់ដាក់មកឈ្មោះអ្នកនេះអ្នកនេះយកគោប្រមាណក្បាលហើយយើងកក់លុយគេនៅពឹបហើយចាប់ដើមយើងមកក្រុមហ៊ុនគេធានារ៉ាប់រងទាំងលុយរៀបធានារ៉ាប់រងទាំងនឹងគោរបស់យើងដែរអញ្ចឹងហ៎បងហើយដល់ថាឥឡូវបងចង់ឲ្យគេដឹកពីណាដល់ណាឬមួយបងមានឡានខ្លួនឯងដាក់ឡានខ្លួនឯងទៅបើមិនមានឡានខ្លួនឯងដាក់ឡានគេទៅឲ្យគេដឹកឲ្យយើងដល់ផ្ទះ
បាទប៉ុណ្្នឹងបងអញ្ចឹងខ្ញុំការ live ខ្ញុំមើលទៅវារៀងដូចជាអត់សូវមានអ្នក view មើលទេតាក់តងទៅនឹងការ live ហ្នឹងគឺខ្ញុំចង់បង្ហាញបន្តិចបង្ហាញពីតាក់តងទៅនឹងការដែលចំណុចដែលខ្ញុំចង់ចាប់ដើមបងជួយ share មួយមក share ទាំងអស់គ្នាចូល group បានបានអ្នកមើលច្រើនចាំបន្តិចនេះនៅក្នុងចំណុចមិញនឹងនិយាយចូលត្រួសត្រាសដែរបណ្ដាបណ្ដាហើយ2019ទៅដល់2023លើវិស័យកសិកម្មនៅក្នុងប្រទេសខ្មែរយើងតែខ្ញុំលើកយកចំណុចចំណុចដែលខាងក្រសួងក៏លើកឡើងគឺចំណុចការចិញ្ចឹមគោបែបធម្មជាតិនិងបែបចែកទេសអញ្ចឹងនៅក្នុងនោះគឺមានន័យថាការជំរុញផលិតកម្មសត្វនិងសុខភាពសត្វអញ្ចឹងផលិតកម្មសត្វទាំងឡាយជាលក្ខណៈគ្រួសារយើងគិតថានៅពេលដែលខ្មែរយើងគាត់នៅមានគណិតបន្តិចដោយគាត់អត់តន់ទទួលយកពីការចិញ្ចឹមសត្វបែបសកលភពពាណិជ្ជកម្មបែបទំនើបណាដោយប្រើចំណីឬប្រើរយៈពេលខ្លីណាគឺជួយសាមតាកតងទៅនឹងការពាណិជ្ជកម្មនៅក្នុងកម្ពុជាមានការវិវត្តគួរឲ្យកត់សម្គាល់ទាំងបរិមាណសត្វនិងបែបផែនផលិតកម្មនឹងការរីកចម្រើនទាំងអស់គឺជាផលិតផលនៃការស្រាវជ្រាវការយល់ដឹងអំពីបច្ចេកទេសចិញ្ចឹមសត្វការជ្រើសរើសនិងការបង្កាត់ពូជសត្វការផលិតចំណីមកធ្វើវិញការផលិតចំណីសត្វនិងការផ្តល់សេវាកម្មថែទាំសុខភាពសត្វជាមួយគ្នានេះផ្ដល់ស្ដីពីសុខភាពឲ្យបាត់ទ្វាផ្ដល់ស្ដីពីសុខភាពសត្វនិងផលិតកម្មសត្វក៏ត្រូវប្រកាសដាក់ឲ្យអនុវត្តពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2019អាហ្នឹងការចិញ្ចឹមរបស់យើងត្រូវគិតពីចក្ខុវិស័យឬក៏គោលដៅរបស់ក្រសួងដែរដែលច្បាប់នេះជាឧបករណ៍សម្រាប់អនុវត្តឲ្យមានប្រសិទ្ធភាពក្នុងការអភិវឌ្ឍផ្នែកផលិតកម្មសត្វនិងសុខភាពសត្វនៅក្នុងទឹកដីប្រទេសកម្ពុជាយើងផងដែរជារួមផលិតកម្មសត្វគ្រប់ប្រភេទក្នុងឆ្នាំ2ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះអញ្ចឹងយើងមានន័យថា5ឆ្នាំចុងក្រោយគឺរយៈពេលយើងរាប់ពីទីទៀតខ្ញុំនិយាយពីក្រាហ្វិករបស់អាឡើងចុះរបស់ក្រសួងណានៅ5ឆ្នាំចុងក្រោយនេះមានអត្រាកំណើនគួរឲ្យកត់សម្គាល់គឺការកើនឡើង2អញ្ចឹងខ្ញុំចង់និយាយថានៅពេលដែលយើងចេះដឹងកត់របស់ក្រសួងដោយយើងធ្វើដំណាំកសិកម្មអញ្ចឹងយើងដាំកសិកម្មយើងដាំដំណាំអីក៏ដោយបើសិនយើងអត់ដឹងថាដំណាំអីដាំអីបានផលអីយើងចេះតែដាំហើយអត់មានបច្ចេកទេសបាស់លាស់ត្រឹមត្រូវយើងអត់ប្រមាលមើលផែនការរបស់ក្រសួងរបស់ដែលរដ្ឋាភិបាលក៏ដាក់គោលដៅមិនយើងអាចទទួលផលបានទេអញ្ចឹងនៅពេលដែលវិស័យការចិញ្ចឹមគោនេះយើងនឹងហ៊ានធានានឹងឡើងទៅដល់
5ឆ្នាំពី2020 2023ពីយើងគិតពីឆ្នាំនេះទៅដល់2019ដល់2023យើងគិតឡើងជាងឆ្នាំមុនបន្តទៀតហើយបានខ្ញុំថាឡើងជាងឆ្នាំមុនបន្តទៀតព្រោះយើងគិតថាមើលក្នុងនេះគេកាប់សង្កល់ឃើញថាមានទៅដល់38,948,878ក្បាលនៅឆ្នាំ2014ហើយនៅឆ្នាំ2018យើងកើនឡើងទៅដល់44,378,395ក្បាលក្នុងចន្លោះពី2014ទៅដល់2018អញ្ចឹងបើសិនយើងគិតថាវិស័យកសិកម្មការចិញ្ចឹមគោនេះបើសិនក្នុងករណីយើងអត់ដឹងយើងចិញ្ចឹមនៅតែចិញ្ចឹមបែបកសិកម្មបែបប្រពៃណីបែបហៅថាបែបលក្ខណៈធម្មជាតិយើងអត់គ្រប់គងជាមួយនឹងតម្រូវការទីផ្សាររបស់ក្រសួងកសិកម្មដែលគាត់មានមើលនិន្នាការនេះគឺយើងអត់គ្រប់គ្រងឲ្យតម្រូវការឲ្យប្រជាពលរដ្ឋកសិករដែលហៅថាតាមបណ្ដាប្រទេសខេត្តផ្សេងៗអីស្រុកផ្សេងៗគឺគ្រប់គ្រងអត់តនេះអញ្ចឹងយើងមើលចន្លោះពី2014ដល់2018យើងកើនដល់ប្រមាណលានចាំមើលខ្ញុំបូកឲ្យយើងមើលបងប្អូនណាយើងអាចដកបានចាំខ្ញុំបូកជាមួយយើងបង្ហាញឲ្យយើងបន្តិចអញ្ចឹងយើងគិតថាបើសិនយើងអត់ច្បាស់នៅក្នុងវិស័យការចិញ្ចឹមគោ7 9លាន48 878ដកជាមួយនឹងអានឹងនៅឆ្នាំ2014នៅឆ្នាំ2014ខ្ញុំបានព្រៀងទុកអានឹងនៅឆ្នាំ2014រហូតដល់ឆ្នាំ2018វាមានទៅដល់2018 300អត់សំទោស44លាន375,395យើងដកវាមកដកជាមួយនឹងឆ្នាំ2014យើងឡើងទៅដល់6លានជាងហើយយើងជួយសេរបស់នេះគឺនេះយើងក្រាហ្វិករបស់ក្រសួងពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មគាត់បានពិភាក្សាគ្នាយើងមើលទៅថាចំណេញចំណូលអាហ្នឹងគឺយើងស្របច្បាប់យើងនិយាយពីរឿងស្របច្បាប់នៅឆ្នាំ2014ដល់ឆ្នាំ2018អញ្ចឹងយើងការចិញ្ចឹមសត្វការនាំគេហៅថាការដែលមានអត្រាកំណើនគួរឲ្យកត់សម្គាល់ពីការដែលផលិតកម្មសត្វគ្រប់ប្រភេទក្នុងឆ្នាំ2015ហ្នឹងវាមានកំណើនដល់ប៉ុណ្ណឹងណាវាមានដល់កំណើនប៉ុណ្ណឹងហើយយើងមានទៀតយើងមានដល់ទៅវាមានទៅដល់កបីគោជ្រូកអីផ្សេងទៀតយើងមានច្រើនទៀតអញ្ចឹងអានេះកំណើនសត្វគឺយើងគិតថាឡើងដល់ទៅ6លានជាងអញ្ចឹងយើងបើគិតថាដែលក្នុងនោះមានគោប្រមាណលានក្បាលគោវាមានដល់ទៅ2លាន928,534ក្បាលហើយនឹងកបី
អឺតកតងថ្ងៃនេះគឺយើងនិយាយពីវិស័យកសិកម្មនៅក្នុងឆ្នាំ2019ដល់2023អឺការផលិតកម្មសัตว์តកតងនឹងអឺការជំរុញផលិតកម្មសัตว์និងសុខភាពសัตว์ព្រោះវិស័យអឺវិស័យកសិកម្មយើងគឺកលែងមើលវិស័យការចិញ្ចឹមគោនេះគឺវានឹងកើនឡើងការចិញ្ចឹមកបីចិញ្ចឹមជ្រូកវានឹងកើនឡើងការចិញ្ចឹមត្រីការចិញ្ចឹមមាន់គឺវានឹងកើនឡើងប៉ុន្តែនៅពេលនេះយើងលើកពីទូទៅសិនប៉ុន្តែយើងនឹងមានការចិញ្ចឹមគោការចិញ្ចឹមគោយើងមាននឹងតិចទៀតយើងនឹងបរៀនតាមក្រោយបន្តិចទៀតក៏មានសំណួរសួរច្រើនតែខ្ញុំចង់បង្ហាញអញ្ចឹងគោវាមានដល់ទៅ2លានក្បាលជាងកបីចំនួនតិចជាងគោទេកបីគឺ5995ក្បាលរីឯជ្រូកចំនួនកើនទៅដល់ប៉ុន្តែកើនទៅតិចជាងកើនទៅតិចជាងជ្រូកអត់តិចជាងគោទេចំនួនជ្រូក2,748,555ក្បាលរីឯបាក់សៃផ្សេងផ្សេងគឺយើងអត់បាននិយាយទេរឿងសេះឯផ្សេងឈាមអីយើងអត់និយាយទេគឺដំរីអីអត់មានទេគឺតាក់ទងនឹងវិស័យខាងការចិញ្ចឹមគោគឺការឡើងខ្លាំងជាងគេការឡើងខ្លាំងការនាំគោពីថៃការចិញ្ចឹមគោអីហ្នឹងគឺផលិតកម្មសัตว์និងសុខភាពសัตว์គឺគេមានតន្ន័យច្បាស់លាស់ខ្ញុំមានតន្ន័យច្បាស់លាស់ដែលខ្ញុំធ្វើជា reference ធ្វើជាផុសតាំងខ្ញុំទាញពីក្រសួងកសិកម្មមកអញ្ចឹងខ្ញុំចង់ឲ្យប្រជាពលរដ្ឋយើងហ្នឹងគាត់មានបំវែកគំនិតបំវែកពីការចិញ្ចឹមគោបែបប្រពៃណីការចិញ្ចឹមគោបែបធម្មជាតិដោយប្រើរយៈពេលវែងគឺយើងគួរក្រឡេកមកមើលក្នុងវិស័យការចិញ្ចឹមគោដោយប្រើចំណីវិញដែលប្រើរយៈពេល2ចន្លោះពី2ខែកន្លះទៅដល់3ខែបាទអរគុណហងលីដែលបានជួយ share ហងលីជួយ share ទាំងអស់គ្នាយើងវិស័យកសិកម្មគឺជាវិស័យមួយដែលឈានជើងនៅលើទឹកដីប្រទេសកម្ពុជាយើងជាវិស័យមួយដែលឈមមុខគេដែលប្រជាពលរដ្ឋយើងគាត់មានតាំងពីដើមកំណើតមកយើងឈរទៅលើវិស័យកសិកម្ម70ទៅ80%រីឯវិស័យកសិកម្មជាទូទៅយើងអត់និយាយទេគឺយើងនិយាយថ្ងៃនេះយើងបកស្រាយទៅលើការចិញ្ចឹមគោបើសិនក្នុងករណីដែលយើងមានដើមទុនឧទាហរណ៍ថាយើងមានប្រាក់ខែទៅដល់500ដុល្លារឬ300ដុល្លារ200ដុល្លារយើងនិយាយចន្លោះថា300យើងចន្លោះថា200ចោះចន្លោះ300ដុល្លារអញ្ចឹងយើងចន្លោះ300ដុល្លារយើងមានគំនិតមួយទ្រឹស្ដីបោះអ្នកប្រាជ្ញអ្នកជោគជ័យយើងយកលុយទៅដាក់ធនាគារក៏បានយើងធ្វើអីក៏បានតែយើងត្រូវមានប្រមាណ%ដើម្បីយើងຕົកក្រោយពីការចាយវាយើងដើម្បីយើងຕົកដើម្បីឲ្យຕົកដើម្បីយើងធ្វើវិនិយោគអ្វីមួយឥឡូវយើងវិនិយោគការចិញ្ចឹមគោដោយបបវិសោធខ្ញុំចិញ្ចឹមនេះគឺខ្ញុំដាក់លុយឲ្យគេធ្វើវាច្រើនណាស់ឥឡូវពួកបច្ចេកមកវិញហើយបដាវិលទៅវិលមកគឺយើងຕົកមានន័យថាຕົកមួយផ្នែកយើងសន្សំទិញគោប្រវាស់គេទៅប្រើចំណីទៅរយៈពេលប្រហែលខែប្រហែលឆ្នាំដែលយើងបានថាឥឡូវគិតថាយើងធ្វើការគេយកឡងពេល5ឆ្នាំ10ឆ្នាំយើងដាក់គោមួយក្បាលមួយឆ្នាំមួយក្បាលមួយឆ្នាំឬអាចមានលទ្ធភាពយើងដាក់មួយខែមួយក្បាលទៅ2ខែមួយក្បាលទៅយើងទិញដំណេមកបាន
ទិញថ្មីអាហ្នឹងគឺយើងចិញ្ចឹមបែបយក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 ពូជយករយៈពេលវែងចិញ្ចឹមយកកូនតែបើសិនយើងមានលទ្ធភាពដូចខ្ញុំចេះខ្ញុំចង់ចាញ់ម្លេះខ្ញុំមានលទ្ធភាពតិចតួចខ្ញុំដាក់ម្ដងអឺ5ក្បាល3ក្បាលអីចឹងទៅរហូតដល់10ក្បាលទៅយើងបញ្ចេញមកវិញចឹងទៅវល់ជាមួយចំណីទៅវិញទៅមកទៅអាហ្នឹងគឺយើងវល់វល់លុយលឿនរ៉ាញ់ធោលឿនអញ្ចឹងតកតូននឹងផលិតកម្មសัตว์តកតូនទៅនឹងលក្ខណៈគ្រួសារនិងពាណិជ្ជកម្មគឺយើងមើលទៅវាឡើងមែនតែនឡើងតកតូននឹងការដែលឡើងខ្លាំងបំផុតបាក់សៃខ្លាំងជាងគេមន់ទាហ្នឹងគឺខ្លាំងជាងគោហើយនឹងកបីហើយនឹងជ្រូកទៀតអញ្ចឹងយើងមើលកលែកនៅក្នុងឆ្នាំពី2013ដល់2018យើងកើយើងមើលកំណើននៃការកើននៅក្នុងឆ្នាំចន្លោះពី2014កំណើនគោខ្លាំងជាងកបីខ្លាំងជាងជ្រូកទៅទៀតនៅក្នុងឆ្នាំ2014ហើយនៅក្នុងឆ្នាំ2015នៅតែកើនឡើងជាងដែរគោដល់2លាន902លាន9916000តែអាចកបីយើងអត់និយាយយើងអត់និយាយនេះយើងអត់និយាយកបីឯបន្តិចតែបើជ្រូកវិញឡើងដល់2លានតែឆ្នាំ2015 2លាន774000អញ្ចឹងតិចជាងគោអញ្ចឹងយើងមើលវិស័យដែលគេចាប់អារម្មណ៍ខ្លាំងជាងគេគឺវិស័យដែលការចិញ្ចឹមគោមូលហេតុអីបានវិស័យខាងជ្រូកហ្នឹងអត់សូវឡើងយើងនាំចូលពីប្រទេសក្រៅហើយអត់សូវឡើងដោយសារវិមានជំងឺច្រើនហើយវិបត្តិនៃការដែលហានិភ័យខ្លាំងវិបត្តិនៃការដួលរលំលឿនអញ្ចឹងវាធ្វើឲ្យការដែលចិញ្ចឹមមកគាត់វាអន់ថយនឹងយើងនិយាយពីផលិតកម្មសัตว์សរុបលក្ខណៈគ្រួសារនិងពាណិជ្ជកម្មនៅពេលដែលក្នុងឆ្នាំ2010យើងចន្លោះ5ឆ្នាំហ្នឹងគឺយើងគិតទៅវិស័យកសិកម្មការចិញ្ចឹមគោឡើងលឿនជាងការចិញ្ចឹមកបីចិញ្ចឹមជ្រូកពន្យល់អញ្ញេបាក់សៃវាទូទៅហើយគប់គោដែលស្គមស្គនមុននឹងបន្តកំចាត់ត្រូវចាក់ថ្នាំសិនតាកតួងទៅនឹងដែលបងគិតថាកំណត់នឹងល្អដោយយើងគេចំណាំវីដេអូអញ្ចឹងថាមុនដាក់ចូលមន់ដូចដាក់ចូលចូលត្រង់ចូលនៅជាមួយគេក្រុងឲ្យបានកន្លះខែគោក៏ដូចគ្នាដែរមនុស្សយើងឥឡូវក៏ចង់ដូចគ្នាដែរតាកតួងទៅនឹងដែលការចិញ្ចឹមគោបំពន់កណ្ដោយស្អីកណ្ដោយគឺទាំងអស់គឺត្រូវតែចាក់ថ្នាំបង្ការវាចាក់ថ្នាំការពារវាដើម្បីអីដើម្បីឆ្លងពីមួយក្បាលទៅមួយក្បាលដោយសារមូលហេតុប្រជាពលរដ្ឋកសិកររបស់យើងអត់តន់យល់ពីការដែលចិញ្ចឹមគោចិញ្ចឹមអ្វីកណ្ដោយអត់ចាក់ថ្នាំអាងតែធម្មអត់អីធម្មតាយើងត្រូវតែចាក់ថ្នាំអីគេចាក់ថ្នាំការពារសត្វល្អិតចាក់ថ្នាំបើយើងចិញ្ចឹមចំណីយើងចាក់ថ្នាំការពារសត្វល្អិតទម្លាក់សត្វល្អិតឲ្យវាមានសុខភាពល្អមានកម្លាំងមាំមួនវាស៊ីចំណីទៅវាហាក់ធំធាត់ណាហើយបង្ការការពារអុចក្តាមអីគឺយើងត្រូវតែចាក់ការពារប្រសើរជាងព្យាបាលយើងត្រូវតែចាក់
យើងត្រូវតែការពារមូលហេតុបើយើងត្រូវតែការពារយើងខ្លាចវាឆ្លងពី1ទៅ1បើសិនក្នុងករណីយើងការពារវា1ហើយការពារវា1ហើយវាអត់តន់ចូលក្រោលបើយើងយើងការពារចាក់ហើយវាហើយចាំវាចូលក្នុងរយៈពេលប្រហែលចន្លោះពីប្រហែលថ្ងៃទៅ4 5ថ្ងៃទៅឲ្យវាចូលទៅវាអត់ឆ្លងគ្នាទេបើបងឯងអត់ចាក់បងឯងនឹងមានបញ្ហាបញ្ហាឆ្លងទៅបងឯងដូចជំងឺរងថ្ងៃកូវីដអញ្ចឹងបើយើងអត់មានការពារយើងត្រូវតែឆ្លងពីមួយទៅមួយអត់រត់ឆ្នាំព្យាបាលអត់ដកអ្នកមនុស្សនឹងដែលដកអាកូននឹងមានបញ្ហាដែលដាក់ឲ្យនៅឆ្ងាយពីគ្នាតទៅពេលវាឆ្លងគ្នាវាត្រូវធ្វើឲ្យប៉ះពាល់ដល់ណាប៉ះពាល់ដល់យើងចំណាយជាងទៀងពេលវេលាចំណាយជាងហេតុរញ្ញវត្ថុនេះទឹកពេញអាហ្នឹងគឺយើងគិតថានៅក្នុងចំណុចហ្នឹងការពារប្រសាជាងព្យាបាលហ្នឹងត្រូវតែចាក់ប៉ុន្តែបើសិនយើងអត់ចាក់ថ្ងៃណាមួយបើសិនវាឆ្លងមកពឹបយើងគិតថាម៉េចវិញគិតថាចាក់ទាំងអស់ហ្នឹងអាមួយទៅមួយអាមួយរួចទៅមួយគឺពិបាកសម្រាប់បងឯងទេអញ្ចឹងយើងក៏លេចការចិញ្ចឹមគោមានហានិភ័យច្រើនហានិភ័យត្រង់ចំណុចណាបងហានិភ័យត្រង់តែបងឯងទី1អត់ជំនាញទី2អត់បានរៀនពីគេអាអត់ជំនាញមកវិញយើងអត់ជំនាញអត់ចំណេះយើងបានអត់បានរៀនតពីគេអាហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ហានិភ័យមែនតែប៉ុណ្្នឹងឯងច្រើនទៀតបងឥឡូវបងចង់ចំគោពូចឬចំគោសាច់បងសួរសំណួរចេះវិញហានិភ័យមានផ្សេងផ្សេងគ្នាបងអាចសួរខ្ញុំមកដាក់ថាឥឡូវខមមិនចូលមកគោពូចគោសាច់ខ្ញុំនឹងឆ្លើយឲ្យបងបងអត់ដាក់អញ្ចឹងថាហានិភ័យវាមានបើសិនខ្ញុំលើកហានិភ័យគោពូចវាប៉ះពាល់ដល់គោសាច់អញ្ចឹងបងដាក់មកដោយបងសវណ្ណបើបងសវណ្ណគាត់ចង់បានគោពូចមានអីបបាក់បើឯងតិចមកប៉ះគោពូចដែលល្អមួយក្បាល1000 2000ធំតិចគាត់នឹងកើតមកព្រមឲ្យ1000បាត់តែបើគោសាច់បើឯងទៅធំក្នុងករណីបើសិនក្នុងករណីដែលបងដាក់អញ្ចឹងទៅបើឯងតិចគោមកវាថ្លៃហើយយើងមកឯងអញ្ចឹងអត់បានដល់ខាតពេលវេលារបស់បងវាអញ្ចឹងឥឡូវបងជួយខមមិនមកដាក់គោពុយឬគោសាច់បងដាក់មកចាំខ្ញុំឆ្លើយឲ្យបងឯងទៀតតោះយើងដូចជាស្ងាត់ហើយថ្ងៃនេះយើងអត់មានអ្នកគេសួរមើលបានមួយផ្លេតមើលបាន3នាក់ comment បានច្រើនដែរអត់មានអ្នកសួរអត់មានអ្នកឆ្លើយគឺស្មើនឹងអត់មានអ្នកមើលទៀតជួយ share ចូលគ្រប់បងដាក់សំណួរមកខ្ញុំនឹងទាញឲ្យបងមើលនឹងហើយហងលីមកហងលីជាកូនសិស្សនៅថៃគាត់បានរៀនមានក្រុមមួយដែលនៅក្នុងក្រុមមួយគឺក្រុមជើងចាញ់លេខចំណេះដឹងធម្មតាទូទៅណាអរគុណច្រើនដែលបានលើកបេះដូងជួយ share ផងណាយើងបាន share ហើយហងលីមានចំណងសួរហងលីជាបងស្រឡាញ់យើងទាំងអស់គ្នារាប់អានទាំងអស់គ្នាគឺយើងចង់ចែកលេខយើងទាំងអស់គ្នាការចិញ្ចឹមគោថ្ងៃនេះយើងអត់បានចំណុចល្អច្រើនក៏យើងអាចបានជាចំណេះដឹងទូចមួយដើម្បី
ចង់ជោគជ័យអាគំនិតគឺទូចទូចហ្នឹងឯងគឺធ្វើយើងជោគជ័យបដាទៅបដាទៅម្ដងតិចម្ដងតិចណាយើងអាចមានពេលវេលាយើងអាចសំទិញយើងមានដីយើងអាចធ្វើវាតិចតួចទៅយើងអាចកាត់បន្ថយអាចំណាយដែលវាអត់សូវបានប្រយោជន៍ហ្នឹងយើងយកមកយកអាហរញ្ញវត្ថុហ្នឹងយកមកវិនិយោគមកយើងគិតដូចជាអ៊ីនធឺណិតដាច់ថាបើសិនក្នុងករណីដែលដូចអ៊ីនធឺណិតដាច់ឮដែរយើងជួយខមមិនមកដូចជាវាដាច់តាក់តងនឹងដែលអាយុរបស់យើងយើងគិតថាអាយុរបស់យើងក្នុងចន្លោះពីអាយុប៉ុន្មានយើងគិតថាឥឡូវយើងគិតថាចាប់ពីអាយុ30ទៅដល់20 30 50 60 70 80 90អូខ្ញុំវាអាយុដល់90នេះឥឡូវចន្លោះយើងអាយុ30ហើយអលកយើងកដយើងអាយុ30អឺពី40ទៅចន្លោះ5 10 20ឆ្នាំយើងគិតរយៈពេលវែងសម្រាប់យើងយើងវិនិយោគជីវិតរបស់យើងអស់ប្រហែលឆ្នាំហើយយើងគិតមកយើងវិនិយោគអស់រយៈពេលប្រហែលឆ្នាំតែយើងគិតថាវិនិយោគរបស់យើងរយៈពេលរបស់យើងអាយុអស់30ឆ្នាំហើយយើងគិតថាអាយុ30ឆ្នាំហើយតែសួរថាយើងបានវិនិយោគអាសុខភាពយើងវិនិយោគហើយរញ្ញវត្ថុយើងវិនិយោគអ្វីអ្វីសម្រាប់ខ្លួនយើងមានវិនិយោគហើយឬនៅបើសិនគំនិតខ្ញុំវិនិយោគពីសុខភាពខ្ញុំគឺធានារ៉ាប់រងហើយទី1ទី2ខ្ញុំត្រូវវិនិយោគហើយរញ្ញវត្ថុរបស់ខ្ញុំគឺការចិញ្ចឹមសត្វទី3វិនិយោគទៅលើមួយទៀតទ្រព្យសម្បត្តិរបស់យើងតាក់តងនឹងអីតាក់តងទៅនឹងវិស័យអចនៈទ្រព្យណាវិស័យអចនៈទ្រព្យយើងវិនិយោគមួយទៀតគឺវិនិយោគអីគេវិនិយោគទៅលើកិត្តិយសកេរ្តិ៍ឈ្មោះបុគ្គលនឹងជួយសង្គមជួយគ្រួសារដល់កម្រិតណាហើយថាតើយើងចន្លោះពី30យើងចោលអស់30ឆ្នាំហើយយើងចោលអស់30ឆ្នាំហើយណាលើកតែអាយុទៅ30ឆ្នាំអញ្ចឹងយើងចន្លោះអានឆ្នាំទៀតពី20 40ពី30ទៅ40 40ទៅ50 50ទៅ60យើងលេងធ្វើការលេងកើតហើយយើងធ្វើការលេងកើតអញ្ចឹងយើងគួរតែវិនិយោគអ្វីមួយយើងគួរតែវិនិយោគអ្វីមួយណាយើងគួរតែវិនិយោគអ្វីមួយខ្ញុំស្រឡាញ់ទាំងកោពូចទាំងកោសាច់តែអាស្រ័យលើហិរញ្ញវត្ថុដល់ពេលខ្ញុំចាប់ដើមបើលុយតិចខ្ញុំចាប់កោពូចបើលុយច្រើនខ្ញុំចាប់ទាំងពូចទាំងសាច់តើការគិតបែបនេះត្រូវទេឬជួយបញ្យលផងអឺគំនិតខ្ញុំធ្វើដូចអឺបងសំអាតហេតុអីបានខ្ញុំធ្វើដូចបងខ្ញុំធ្វើទៅដល់4ឆប់4អឺចាំរាប់1កោសាច់ប្រើចំណី2កោសាច់ប្រើស្មៅចាំខ្ញុំលើកហេតុផលឲ្យច្បាស់នេះមួយនេះមួយកោសាច់ប្រើស្មៅកោសាច់ប្រើចំណីកោពូចណាកោពូចតែប្រើស្មៅដែរនិងប្រើចំណីដែរនឹងមាននៅជាមួយគ្នាតែមួយទៀតកោបលែងវិល
បលែងវាលមកគេហៅមានបលែងវាលហៅថាបលែងជា farm ធំមួយជាដីរាប់រយហិកតាអាហ្នឹងខ្ញុំលើកកោពូចយើងនិយាយពីរឿងកោពូចអឺតោះឲ្យខ្ញុំលើកឲ្យបងកោពូចមួយកោពូចខ្ញុំឲ្យនឹងចំណុចល្អបងយើងចែកម្លេះតោះកោពូចកោពូចយើងគិតថាកោពូចកោពូចនឹងកោសាច់កោសាច់ចំណៃប្រើចំណៃចំណៃបំពន់អាសម្រាប់ណាចំណៃឬអកោសាច់ដែរកោសាច់ខ្ញុំណូតិចសិនខ្លាច់អត់ចាំកោសាច់អកោសាច់ប្រើស្មៅអូខេអញ្ចឹងយើងលើកតា2 3ចំណុចនឹងមកបានអញ្ចឹងតេតតងនឹងកោពូចហេតុអីបានជាចង់ឲ្យបងប្រើកោពូចយើងចំណាយអឺគំនិតបងល្អគំនិតដូចខ្ញុំយើងចំណាយដើមទុនថាឥឡូវនៅពេលនេះបងគួរតែប្រើបងនៅធ្វើការគេបងគួរតែប្រើកោពូចឬកោសាច់ខ្ញុំផ្ដល់យោបល់ឲ្យបងបងគ្មានពេលវេលាគ្រប់គ្រាន់បងគ្មានរញ្ញវត្ថុច្រើនបងគួរតែប្រាប់រោមនុស្សណាដែលមានគំនិតស្រឡាញ់សត្វមានគំនិតចង់បានមានគំនិតហៅថាមានទឹកចិត្តមានចរិតល្អមានភាពស្មោះត្រង់ត្រឹមគឺយើងឲ្យគាត់ចិញ្ចឹមឲ្យកូនយើងមួយឆ្នាំដាក់ទៅយើងចែកគ្នា50 50ក៏បានអឺមួយឆ្នាំទៅមួយឆ្នាំមកក៏បានអាហ្នឹងមូលហេតុអីដែលសារបងអត់មានពេលវេលាគ្រប់គ្រាន់ទៅគ្រប់គ្រងបងគិតថាបងធ្វើការឲ្យគេរយៈពេលប្រហែលឆ្នាំ10ឆ្នាំឧទាហរណ៍អញ្ចឹងបងដាក់ប្រឡេងឲ្យគេ10ឆ្នាំបងនឹងត្រឡប់មកវិញបងនឹងត្រឡប់ចេញទៅធ្វើការវិញបងប្រឡេងគោក្នុងឲ្យគេមួយខែ2ខែមួយក្បាល2ខែមួយក្បាលរបស់អញគុណហ្នឹងក្នុងអឺមួយឆ្នាំបងប្រហែលក្បាល2ខែមួយក្បាលយើងគិតថាមួយឆ្នាំវា6ក្បាលអញ្ចឹងអានឹងគឺពូចដល់ពេលបងឯងត្រឡប់ពី10ឆ្នាំក្រោយមកបងបានប្រហែលក្បាលបងឯងគុណទៅវិញណាបងខ្ញុំមិនបាច់ខ្ញុំគុណនឹងប្រាយរយៈពេលតែបើសិនក្នុងករណីអានឹងគេហៅថាគោពូចដែលបងចង់បានពូចមេទៅដាក់តាមេទៅឈ្មោលទិញឈ្មោលមួយទៅក៏បានពីរទៅក៏បានហើយយើងដាក់ឈ្មោលគេក៏បានអានឹងគឺយើងយកគោពូចហើយគោពូចយើងត្រូវជ្រើសរើសពូចគោមួយណាដែលល្អគោពូចតម្លៃកើតមកមិនកដោកឡាដូចគោពូចយើងតូចតូចឯងយើងយកកើតមកអាមួយ1000ដុល្លារកើតមកថ្លៃប្រយកើតព្រមអាគេមិនតាន់បានកើតផងក៏បានលុយដែរអាហ្នឹងគឺយើងយកគោពូចយើងត្រូវជ្រើសរើសអឺអាពូចណាពីណាមកណាមួយទៀតអឺគោសាច់ចាំបងឆ្ងល់កន្លែងណាទៀតចាំច្រឡោះកន្លែងចាំសួរបន្តទៀតគោសាច់បងប្រើគោសាច់ស្មៅគោសាច់ចំណីអញ្ចឹងបងលើកគិតថាគោសាច់ស្មៅប្រើរយៈពេលចន្លោះពី6ខែទៅ1ឆ្នាំយើងអាចថាបានពេលខ្លះអាចចន្លោះ3ខែក៏បានដែរតែយើងប្រើរយៈពេលអត់ដូចគោចំណីទេគោចំណីប្រើរយៈពេលលឿនដែលយើងអាចបញ្ជាបានតែយើងត្រូវដាក់ចំណីឲ្យវាតន់សភាពការវាត្រូវឲ្យវាស៊ីរាល់ថ្ងៃដើម្បីបំពន់វាធំធាត់លឿនដើម្បីបំពេញតម្រូវការអតិថិជននៅពេលដែលយើងគិតថានៅពេលដែលគោសាច់នៅក្នុងរដូវបន់ចូលឆ្នាំ
រដូវរដូវកាភ្ជុំបិណ្ឌរដូវកម្មវិធីអីផ្សេងផ្សេងគឺយើងសម្លឹងមើលថាតើនៅក្នុងកំឡុងពេលប្រហែលខែទៀតកំឡុងពេលប្រហែលខែទៀតយើងគួរតែដាក់គោចំណីឬគោស្មៅគោចំណីបំពន់អាចំណីចំណីសម្រាប់ពីថ្ងៃមកឬយើងជីគោដាក់សាច់គោដាក់ស្មៅគោសាច់ដាក់ស្មៅអញ្ចឹងយើងដាក់ស្មៅអត់តនទេយើងគួរតែគិតថាគោសាច់យើងបជាបានបជាបានយកទៅដល់2ខែទៀតគឺត្រូវកាប់ដល់ខែកាប់គោច្រើនយើងដាក់វាទៅដាក់វាបំពន់ទៅទាំងស្មៅទាំងចំណីទៀតកាន់តែធំធាត់លឿនណាតែបើសិនយើងអត់អស់លុយខាច់អស់លទ្ធភាពយើងអត់មានលុយរាញ់វត្ថុយើងដាំស្មៅទៅប្រមាណហតាយើងគុណនោះគោក្នុងមួយក្បាលវាស៊ីអស់ប្រមាណក្បាលយើងប្លែងស្មៅទិញស្មៅគេឬមួយយើងជ្រោពីណានឹងប្រើរយៈពេលហ្នឹងបើកំណត់ខ្ញុំមួយទៀតខ្ញុំមានលទ្ធភាពខ្ញុំនឹងត្រូវធ្វើគោដែលយើងមានដីច្រើនគោដែលយើងចំគោដែលយើងមានដី4 20ហតាយើងប្លែងវាចោលទៅ3 400ហតាយើងដាំស្មៅទៅប្លែងវាចោលទៅអាហ្នឹងហើយគេហៅថាចេះបំពល់ហេរ៉ាញ់វត្ថុលឿនបើសិនណាកោសាច់ប្រើបំពន់ចំណីរយៈពេល3ខែកោសាច់ប្រើរយៈពេល6ខែកោពូជប្រើរយៈពេល1ឆ្នាំអញ្ចឹងយើងហេរ៉ាញ់វត្ថុយើងវានឹងកប់នៅកន្លែងណាមួយតែបើសិនយើងចេះបំពល់ហេរ៉ាញ់វត្ថុរបស់យើងកោសាច់3ខែ2ខែកោស្មៅសាច់ដែរតែស្មៅ6ខែតែបើសិនក្នុងករណីយើងមានពេលបានយើងប្រើចំណុចកោសាច់បាននិងកោស្មៅបានតែបើកោពូជយើងត្រូវតែប្រឡែងឲ្យគេមើលហើយហើយយើងត្រូវមើលមនុស្សនឹងឲ្យច្បាស់តែបើសិនកោសាច់តោះយើងមកគ្រប់គ្រងឲ្យច្បាស់បើយើងអត់មានចំណេះអត់មានជំនាញអត់មានពេលមានតែរាញ់វត្ថុខាតដល់យើងយកលុយទៅឲ្យគេទៅមិនបាច់ចាំយកធ្វើអីទេយើងវាអ្នកខ្លះគាត់អត់មានចិត្តចង់បានទេអ្នកខ្លះគាត់អត់មានកំណត់ចិត្តគិតរបស់យើងត្រប់បើអ្នកខ្លះគាត់គិតថាទ្របគេក៏ដូចទ្របគាត់ដូចទ្របគេអាហ្នឹងបងអញធ្វើទៅវាជោគជ័យហ្នឹងអាហ្នឹងបងសម្អាតបងអាចទទួលយកបានហើយអញ្ចឹងគឺនៅពេលដែលបងអាយុត្រឹមចន្លោះខ្ញុំឲ្យវាយបងប្រហែលជាខ្ទង់ចន្លោះពី30ទៅ40ចន្លោះពី30ទៅ40បងនៅសល់រយៈពេលប្រមាណឆ្នាំទៀត20ឆ្នាំទៀតបងត្រូវចាយពេលវេលារបស់បងអស់រយៈពេល40ឆ្នាំទៅ30ឆ្នាំហើយបងនៅមានចំណុចណាដែលបងសល់ឬហើយឬនៅទ្រឹស្ដី Maslow គឺត្រូវតែប្រើយើងត្រូវមានអាហារត្រូវមានផ្ទះត្រូវមានសម្លៀកបំពាក់ត្រូវមានគ្រួសារយើងមានហើយឬនៅអស់គ្រប់គ្រាន់ហើយឬនៅអស់នៅមានអីទៀតនៅពេលដែលយើងចន្លោះពី40ទៅ50ទៅ60ចំណាយ30ឆ្នាំទៀតយើងគួរគិតថាត្រូវធ្វើអ្វីទៀតហាយើងចាប់ដើមចន្លោះហ្នឹងគឺយើងត្រូវថែរក្សាសុខភាពត្រូវសន្សំរញ្ញវត្ថុតាមពីអាយុខ្ទង់ពីចន្លោះ20ដល់40យើងត្រូវសន្សំដល់ពេលអាចចន្លោះពី20ឆ្នាំនេះពី40ទៅ60បងត្រូវធ្វើអីវិញគឺបងត្រូវសន្សំសុខភាពសន្សំហិរញ្ញវត្ថុគ្រប់បែបយ៉ាងនៅពេលដែលបងចន្លោះពី6ទៅ7 8អីហ្នឹងយើងត្រូវសន្សំកិត្តិយសគេឈ្មោះយើងឲ្យនៅក្នុងសង្គមគេស្រឡាញ់រាប់អានយើងយើងគួរតែបង្កើតអ្វីមួយជាឈ្មោះរបស់ខ្លួនឯងគួរតែបង្កើតអាជីវកម្មមួយដោយខ្លួនឯងសម្រាប់តពូជតពងវងតកូលកូនចៅយើង
ឺយើងថែរកឲ្យកូនចៅយើងថែរកសារាប់រយឆ្នាំអាហ្នឹងគឺយើងត្រូវសិក្សាហ្នឹងឲ្យច្បាស់អាយុយើងយើងគិតថាចាយពេលវេលាអស់ច្រើនមែនទែនរយៈពេល2ចន្លោះពី1ខួបរហូតមកដល់20ដល់30ឆ្នាំហ្នឹងពេលខ្លះមនុស្សខ្លះរត់ព្រោះអាចំណុចជោគជ័យនោះអត់ឃើញទេតែយើងត្រូវគិតឡើងវិញត្រូវពិភាក្សាឡើងវិញបើសិនក្នុងករណីបងសម្អាតបងគិតថាអឺបងធ្វើការឯគេបងសន្សំចិញ្ចឹមទៅដាក់ទៅមក2ខែ3ខែប្រឡែងមួយទៅចែកបែងចែកឲ្យអីការចាយវាយការប្រើប្រាស់ផ្សេងផ្សេងចំណាយផ្សេងផ្សេងអីគ្រប់បែបយ៉ាងអស់ហើយអាហៅថាចំណាយដែលវាសល់មកតិចតួចយើងសល់ប្រមាណយើងសំថែមទៀតដល់ពេលគ្រប់បញ្ចេញមួយពីខែបញ្ចេញមួយអាហ្នឹងឯងគេហៅថាយើងសន្សំទ្រព្យនៅពេលដែលយើងចាស់ទៅយើងអត់មានលុយដាក់ធនាគារយើងប្រើហ្នឹងវាកើនណាវាកើនតែបើសិនក្នុងករណីយើងអត់សន្សំទេយើងចាយវាអត់បានគ្រប់គ្រងពេលវេលាគ្រប់គ្រងរ៉ែវត្ថុច្បាស់លាស់ទេនៅពេលដែលយើងចាស់ទៅអត់បានអីមកវិញទេអញ្ចឹងយើងមើលកលែងមើលនៅប្រទេសគេគេមាន insurance គេមានធានារ៉ាប់រងគេទិញអីទៅនៅពេលដែលគេទិញនៅពេលដែល return ត្រឡប់មកវិញនៅអ្វីដែលត្រឡប់លុយមកវិញគេបាននឹងធានារ៉ាប់រងពីគេដែលការទិញរហូតដល់គេបញ្ចប់របស់គេគេបានសល់លុយតិចតួចគេចាប់ផ្ដើមគេចាប់ផ្ដើមអីគឺចាប់ផ្ដើមអឺដើរលេងគឺហាសบายណាអាហ្នឹងគឺមនុស្សយើងគឺត្រូវតែមានអាកំណត់នឹងមួយអ្នកខ្លះក៏អត់តន់មានទេតែមនុស្សជោគជ័យសំខាន់បំផុតគឺនៅលើយើងត្រូវប្រើគំនិតគិតខួរក្បាលរបស់យើងឲ្យច្បាស់ដែលយើងត្រូវធ្វើអីធ្វើអ្វីឲ្យត្រឹមត្រូវច្បាស់លាស់ស្របច្បាប់ដែលរបស់រដ្ឋាភិបាលគេមិនឲ្យហាមឃាត់យើងខ្ញុំធ្វើណាដោយនៅខ្ញុំនេះខ្ញុំលក់សភៅហេតុតែបានខ្ញុំលក់សភៅខ្ញុំចូលចិត្តចែកលេខចូលចិត្តអានសភៅចូលចិត្តអ្វីដែលខ្ញុំមានបបិសារមានខ្ញុំចែកលេខអ្វីដែលខ្ញុំគ្មានគឺខ្ញុំនឹងសាររៀបបន្តទៀតគឺខ្ញុំនឹងចែកលេខបន្តទៀតបាទដូចខ្ញុំត្រូវមានយើងមិនតាន់ជោគជ័យដល់ perfect no one perfect គ្មានណាល្អឥតខ្ចោះតែសំខាន់បំផុតយើងត្រូវមានអាយុយើងពីចន្លោះពី10ឆ្នាំទៅ90ឆ្នាំយើងបានធ្វើអ្វីខ្លះសម្រាប់ខ្លួនយើងយើងធ្វើបានធ្វើអ្វីខ្លះសម្រាប់ខ្លួនយើងកុំឲ្យយើងកើតមកកុំឲ្យយើងកើតមកទៅវិញអត់សល់អីអត់សល់អីសល់តែមួយសោះគឺស្លាប់បាត់ហើយគាត់ស្លាប់បាត់ហើយសល់តែឈ្មោះតែគាត់ស្លាប់បាត់ហើយយើងត្រូវគិតឲ្យច្បាស់ទាំងអស់គ្នាអញ្ចឹងចង់លើកពីចំណុចការដែលចិញ្ចឹមគោនៅក្នុងឆ្នាំ2019យើងឃើញវិស័យកសិកម្មខ្លាំងបំផុតគឺការចិញ្ចឹមគោណាហើយយើងគិតថានៅពេលទៅមុខទៀតក៏យើងត្រូវតែកើនទៀតយើងត្រូវតែកើនត្រូវតែកំណើនមានកំណើនទៀតអត់ត្រូវមានអត់កំណើនទេព្រោះមនុស្សកាន់តែកើនកាន់តែញ៉ាំកាន់តែតម្រូវការត្រូវតែមានអ្នកផ្គត់ផ្គង់កាន់តែច្រើនទ្រឹស្ដីសេដ្ឋកិច្ចមានតែប៉ុណ្្នឹងទ្រឹស្ដីសេដ្ឋកិច្ចគឺយើងគឺចាប់ដើមថ្ងៃនេះលើសដល់ម៉ោង10បាត់ហើយ over time អញ្ចឹងមានអីចងល់សួរបងសម្អាតទៅណាបងសម្អាតនៅពេលដែលបន្តិចទៀតខ្ញុំនឹងមានពេលខ្ញុំនឹង live ទៅលើវិស័យកសិកម្មអូវិស័យអាចលនៈទ្រព
ខ្ញុំមានក្រុមហ៊ុនវិស័យចំណាត់ត្រប់មួយដៃគូរបស់ខ្ញុំគឺខ្ញុំមានហើយវិស័យកសិកម្មទៅលើការចិញ្ចឹមសត្វក៏ខ្ញុំមានដៃគូខ្ញុំដែរខ្ញុំសាវជ្រាវពីប្រទេសគេមកផងសាវជ្រាវពីប្រទេសខ្មែរយើងផងសាវជ្រាវពីដែលខ្ញុំធ្លាប់ចោះទៅជួបផ្ទាល់ផងហើយនឹងបទពិសោធន៍របស់យើងគ្រប់បែបយ៉ាងដែលយើងធ្លាប់រៀនធ្លាប់អីមកគឺយើងត្រូវតែចែករំលែកអូទៅហចំណុចមួយទៀតបើសិនយើងធ្វើ business យើងចំនួនការវិវត្តរបស់យើងយើងត្រូវគិតឲ្យច្បាស់ថាតើ2ឆ្នាំ5ឆ្នាំ10ឆ្នាំយើងត្រូវធ្វើអីដូចអាយុជីវិតរបស់យើងចឹងយើងត្រូវធ្វើអីយើងត្រូវចង់ខ្លាចជាមនុស្សបែបណាយើងដាក់គោលដៅរបស់ខ្លួនយើងមកឬយើងអាចទទួលយកបានណាអញ្ចឹងបើសិនយើងអត់មានគោលដៅទេចប់បាត់បងមានចងល់សួរថែមទៀតចង់ទិញគោសេវាកម្មក្រុមហ៊ុន ACL គេនាំទិញគោណាមានសំណួរទៀតជំងឺនៅជាពាក់ជំងឺបងឯងមួយទៀតជំងឺអុចក្តាមនឹងការជំនាញខ្ញុំជំនាញគឺខ្ញុំជំនាញខាង business ហើយជំនាញខាងបច្ចេកទេសគឺខ្ញុំអត់មានទេខ្ញុំនិយាយត្រង់បរិយាគឺខ្ញុំអត់មានជំនាញខាងចំគោតកតងទៅនឹងជំងឺអីផ្សេងផ្សេងពួកខ្ញុំអត់មានពេទ្យសត្វសញ្ញាបត្រខ្ញុំមានតែ business មានតែអប់រំខ្ញុំរងឯងខ្ញុំគ្រូសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ part time ពេលខ្លីហើយរងឯងខ្ញុំវិស័យរ៉ាញ់ធុខ្ញុំធ្វើការវិស័យរ៉ាញ់ធុខហើយមួយទៀតវិស័យអចលនទ្រព្យខ្ញុំមានដៃគូភាគហ៊ុនខ្ញុំវិស័យអចលនទ្រព្យហើយខ្ញុំធ្វើការឲ្យគេខាងវិស័យកសិកម្មចំគោនឹងគឺឲ្យគេណាគឺខ្ញុំមួយទៀតវិស័យគ្រឿងសំអាងផ្ដាច់ខ្លួនឯងឥឡូវខ្ញុំបើក brand name មួយទៀតបកអ៊ុតចង់វិធីសាស្ត្រនៃការបើក brand name បង្កើត brand name ឲ្យបានជោគជ័យឲ្យបានរយៈពេលយូរខ្ញុំមានវិធីសាស្ត្រអាចធានាបាន 80% ឲ្យទៅធ្វើតាមខ្ញុំធានាបាន 80% សម 20% ធ្វើខ្លួនឯងតាក់ទងទៅនឹងបង្កើត brand name មនុស្សយើងត្រូវបង្កើត brand name ខ្លួនឯងឲ្យមានឲ្យកើតឲ្យចេញយើងសួរសំណួរខ្លួនយើងថាយើងខ្លាំងអីយើងខ្សោយអីឱកាសនឹងមកហុចមកឲ្យយើងនៅណាបងបងសម្អាតធ្វើការនៅថៃបងគិតថាបងជំនាញអីបងគួរតែតាក់ទងពីណាអ្នកណាគេអ្នកណាដែលអីបងឯងចង់បានជំនាញអីបងចង់ចេះអីបងឯងត្រូវតែសួរខ្លួនឯងអត់ចេះសួរខ្ញុំសួរឲ្យហើយបងឯងឆ្លើយខ្លួនឯងអរគុណដែលបងបានគ្រប់គ្រងដែលបងបានសួរច្រើនជាងគេខ្ញុំអត់ប្រការនេះគឺខ្ញុំចូលចិត្តអ្នកសួរខ្ញុំមានចម្លើយខ្ញុំឆ្លើយបងអត់ចេះខ្ញុំបើតើអត់ចេះខ្ញុំនឹងសាជ្រាវខ្ញុំជពាក់បន្តទៀតព្រោះវិស័យកសិកម្មគឺជាវិស័យដែលខ្ញុំឈានជើងមកលើកទី1ហើយខ្ញុំឡាយទៅលើវិស័យកសិកម្មចំគោខ្ញុំមានបកកងតនៅក្នុងខេត្តបាត់ដំបងយើងនៅលើទូទាំងប្រទេសកម្ពុជាគាត់ចិញ្ចឹមបកកងមុនគេនៅក្នុងខេត្តបាត់ដំបងនៅស្រុកឯកភ្នំខ្ញុំនាំទៅអត់អស់លុយទេចិញ្ចឹមបកកងព្រោះខ្ញុំមើលកន្លែងលើវិស័យកសិកម្មមានតែ2ឯងឥឡូវនេះកំពុងតែផ្ទុះវិស័យការចិញ្ចឹមគោ
ការចំកងជ្រុករៀងអនណារៀងខ្សោយជួយ share ចូលគ្រប់ឲ្យបានច្រើនអឺតំណាក់តំណងខ្ញុំអាចតាក់ទងបានតាម chat Facebook តាម page សួរអត់អីអត់ជាបញ្ហាអញ្ចឹងខ្ញុំសុំលើកបន្តិចដងថ្ងៃគឺខ្ញុំមានអឺ business ខ្ញុំមិនជាច្រើនទេខ្ញុំដាក់បន្ទោតដាក់ទុនជាមួយគេផងអឺខ្ញុំអប់រំគេផងគឺនៅក្នុងនេះខ្ញុំមាន brand business consultant របស់ខ្ញុំនោះគឺខ្ញុំផ្ដោតទៅលើឲ្យយើងមានគំនិតពាក្យថា brand ហ្នឹងគឺយើងមាន open mind របស់យើងមានគេហៅថា emotion skill គេហៅថាបញ្ញាផ្លូវអារម្មណ៍របស់យើងគំនិតខួរក្បាលរបស់យើងគួរតែយើងគិតឲ្យច្បាស់យើងគួរតែធ្វើអីយើងជាមនុស្សម្នាក់ដែលជាអ្នកគ្រប់គ្រងមកគេយើងគួរតែគ្រប់គ្រងមនុស្សនឹងឲ្យជោគជ័យនៅក្នុងកម្រិតណាឲ្យដល់កម្រិតណាអញ្ចឹងនៅក្នុងនេះ brand business របស់ខ្ញុំគឺខ្ញុំចង់លើកឧទាហរណ៍បន្តិចពាក្យថា brand B O A I N S brand behavior មានន័យថាអត្តចរិតខាងក្រៅ O reputation កិត្តិយសគេឈ្មោះ O ណាគឺយើងត្រូវមានកិត្តិយសគេឈ្មោះមានអត្តចរិតខាងក្រៅឲ្យល្អមានកិត្តិយសល្អ A គឺ attitude គឺមានន័យថាអត្តចរិតខាងក្នុងយើងមានអត្តចរិតខាងក្រៅមានអត្តចរិតខាងក្នុងយើងនឹងបង្កើតកិត្តិយសគេឈ្មោះរបស់យើងហើយយើងត្រូវមានខួរក្បាលយើងនេះអឺ intelligence របស់យើងនឹងគឺហៅថាភាពឆ្លាតវៃរបស់យើងភាពឆ្លាតវៃអាយនឹង intelligence ភាពឆ្លាតវៃរបស់យើងណាយើងត្រូវមានតច្ចរិតខាងក្នុងតច្ចរិតខាងក្រៅមានកិត្តិយសគេឈ្មោះវាល្អហើយយើងមានតែពីរហ្នឹងហើយវាល្អខាងក្រៅវាកិត្តិយសគេឈ្មោះយើងវាល្បីតាមហ្នឹងហើយយើងកុំភ្លេចត្រូវមានខួរក្បាលយើងត្រូវមានអារម្មណ៍ប្រាជ្ញាយើងឆ្លាតវៃហើយយើងត្រូវអសអិន network យើងត្រូវមានបណ្ដាញទំនាក់ទំនងក្នុងនិងក្រៅប្រទេសសង្គម social មានន័យថាសង្គមយើងត្រូវមានបណ្ដាញទំនាក់ទំនងនៅក្នុងសង្គមក្នុងនិងក្រៅប្រទេសអញ្ចឹងខ្ញុំឆ្លាញ់ទៅលើ business ខ្ញុំដាក់ brand business school ខ្ញុំមានការដូររហូត brand business ខ្ញុំអត់ចោលគឺខ្ញុំត្រូវតែធ្វើអាជីវកម្មរបស់ខ្ញុំគឺតាក់ទងនឹង brand business យើងបន្តិចទៀតយើងនឹងមាននិពន្ធសភៅទៅលើវិស័យផ្សេងវិស័យអាជីវកម្មដែលយើងអាចធ្វើទៅបានអញ្ចឹងតាមបទពិសោធន៍របស់ខ្ញុំបានប៉ុន្តែយើងអត់តន់ទៅសេឲ្យបានក្បោះក្បាយយើងសេបានតិចតួចអញ្ចឹងនៅពេលនេះយើង live នេះយើង live ចង់និយាយលើវិស័យកសិកម្មចង់និយាយយើងអប់រំតិចតាក់ទងទៅនឹងឲ្យមានគំនិតគិតខួរក្បាលយើងគិតឡើងវិញគួរត្រែតើធ្វើអ្វីគួរតែធ្វើអ្វីឲ្យវាមានប្រយោជន៍ឲ្យមានប្រយោជន៍សម្រាប់សង្គមសម្រាប់ខ្លួនឯងសម្រាប់គ្រួសារណាយើងគួរធ្វើអីអញ្ចឹងអត់មានទេគឺមានចំងល់អីស្ងល់សួរត្រូវសួរបន្ថែមទៀតពួកយើងមាន channel មួយទៀតខ្ញុំមាន channel YouTube ខ្ញុំនឹងបរៀនតាម YouTube ខ្ញុំនឹងអាសាផុសនៅក្នុង YouTube វិស័យកសិកម្មបណ្ដាខ្ញុំអត់ទាន់បានធ្វើវីដេអូ click
4 5នាទីតាក់ទងទៅនឹងវិស័យអចលនទ្រព្យវិស័យអប់រំកសិកម្មគ្រឿងសម្អាងហើយនឹងការបង្កើត brand name ពោលវិស័យអចលនទ្រព្យរបស់ខ្ញុំមានឧត្តមរដ្ឋ Realty គឺខ្ញុំមានដៃគូរបស់ខ្ញុំហ្នឹងគឺយើងចង់ឲ្យប្រជាពលរដ្ឋកសិករយើងគិតបងប្អូនយើងគិតទាំងអស់គ្នាឡើងវិញកុំយកពេលអាយុដែលយើងកំពុងតែនៅឈរនៅក្នុងអាចន្លោះពី10ឆ្នាំទៅដល់90ឆ្នាំតើយើងបានអីមកវិញយើងបានអីមកវិញ10 20 30 40 50អញ្ចឹងអ្នកខ្លះចន្លោះពី30ទៅដល់40យើងចន្លោះពីនឹងគឺយើងគិតថាសល់ប្រហែលឆ្នាំទៀតសល់ប្រហែលឆ្នាំទៀតធ្វើអ្វីទៀតឲ្យអនាគតយើងល្អណាធ្វើអ្វីទៀតឲ្យយើងសល់អ្វីធ្វើអ្វីទៀតឲ្យគេស្គាល់យើងយើងមិនងាយបង្កើតយើងមិនងាយបង្កើត brand name ខ្លួនឯងបានទេយើងមិនងាយបង្កើត brand name យើងមិនងាយបង្កើតកិត្តិយសគេឈ្មោះខ្លួនឯងបានទេយើងយើងគិតថាមនុស្សម្នាក់កើតមកមិនមែនកើតមកដើម្បីបរាជ័យឯកើតមកដើម្បីជោគជ័យជោគជ័យតាំងពីដំបូងតាំងពីចាប់ដើមកើតកំណើតមកភ្លាមយើងកុំអន់ចិត្តកុំអាក់អន់សុពលចិត្តរឿងបន្តិចបន្តួចយើងរារែកអត់ធ្វើទៅមុខយើងត្រូវមានកំណត់ថាគោលដៅរបស់យើងចង់ធ្វើអី10ឆ្នាំទៀត5ឆ្នាំទៀតគោលដៅចង់ធ្វើអី2ឆ្នាំទៀតចង់ធ្វើអីដាក់មកយើងត្រូវមានគោលដៅឲ្យច្បាស់បើសិនតើវាគោលដៅយើងវាអត់ជោគជ័យយើងត្រូវដោះយុទ្ធសាស្ត្រត្រូវដោះតាក់ទិកត្រូវដោះផែនការត្រូវដោះវារស់ប៉ុន្តែគោលដៅយើងដាក់កុំឲ្យចោលតែមុននឹងយើងមានគោលដៅយើងត្រូវមាន vision យើងមួយ vision យើងត្រូវមានចក្ខុវិស័យរបស់យើងមួយយើងត្រូវធ្វើអីdream គេហៅថាសុបិនរបស់យើងថាខ្ញុំចង់ក្លាយជាអ្នកដែលល្បីនៅលើមហាសថ្ថីនៅលើប្រទេសខ្មែរឬនៅក្នុងនៅលើពិភពលោកដឹងដាក់មកតែយើងត្រូវមានactivity plan យើងត្រូវមានសកម្មភាពប្រចាំថ្ងៃប្រចាំពេលយើងត្រូវមើលអីធ្វើអីយើងអាចរៀបចំវាមកបើចំពោះខ្ញុំនឹងបន្តិចទៀតខ្ញុំនឹងបើកផ្ដាច់មុខខ្លួនឯងគឺ brand business consultant ហ្នឹងគឺ brand business school ហ្នឹងខ្ញុំនឹងបើកសាលាមួយខ្លួនឯងលើវិស័យ online វិស័យ online ខ្ញុំនឹងបរៀនសិស្សនិស្សិតនៅលើទូទាំងពិភពលោកតាមវិស័យ online យើងអត់មានគោលដៅរបស់យើងទេគឺយើងអត់ទេប៉ុន្តែគោលដៅរបស់ខ្ញុំអាវិស័យនេះគឺខ្ញុំបង្កើត brand ឲ្យមកគេស្គាល់សិនទេប៉ុន្តែខ្ញុំនឹងត្រៀមនឹងបើកស្របច្បាប់ពេលនេះខ្ញុំលក់ online ចំលក់ទ្រឹស្ដីលក់ចំណេះដឹងខ្ញុំសិនណាដល់ពេលដែលក្នុងអំឡុងប្រហែលជាខ្ទង់អំឡុងឆ្នាំពាក់កណ្ដាលឆ្នាំនេះគឺខ្ញុំកំពុងឥឡូវវាបើកច្រើនពេកវិស័យគ្រឿងសម្អាងខ្ញុំផ្ដាច់មុខ3 4មុខណាគ្រឿងសម្អាងនេះគ្រឿងសម្អាងខ្ញុំអត់បានរៀបហើយនេះដកចោលហើយ Top Smarter Bookshop របស់ខ្ញុំគឺខ្ញុំមានលក់សភៅគឺខ្ញុំមានសភៅប៉ុណ្្នេះខ្ញុំរៀនអត់តាន់អស់ដោយសារខ្ញុំអត់តាន់បានទិញទូដាក់គឺខ្ញុំចង់ឲ្យបងប្អូនយើងនេះអានអាសភៅនេះនេះសភៅនេះ business អ្នកដែលធ្វើចំនួនត្រូវតែអានអានេះអ្នកដែលធ្វើអាជីវកម្មត្រូវតែអានអានេះមនុស្សបរាជ័យមនុស្សជោគជ័យគ្រប់គ្រងក្រុមហ៊ុនរាប់ពាន់រាប់ម៉ឺនក្រុមហ៊ុនតើគេគ្រប់គ្រងរបៀបម៉េចគេគ្រប់គ្រងរបៀបម៉េចគេប្រាមនុស្សរបៀបម៉េចគេគ្រប់គ្រងពេលវេលាគេរបៀបម៉េចអញ្ចឹងយើងត្រូវតែអានេះតម្លៃ30ដុល្លារប៉ុន្តែ
យើងបានចំណេះដឹងទនី 100% អានទៅអនុវត្តទនី 100% សុភៅនេះខ្ញុំរៀន4ថ្ងៃ390ដុល្លារ390ដុល្លារសុភៅនេះគឺតាក់ទងនឹងអូបេរ៉េស៊ីតាក់ទងនឹងអូបេរ៉េស៊ីតាក់ទងនេះគឺផ្នត់គំនិតខ្ល้ายជាអ្នកជោគជ័យ4ថ្ងៃ390ដុល្លារខ្ញុំរៀនមួយថ្ងៃម្ដងមួយថ្ងៃពីម៉ោង9រហូតដល់ម៉ោង4 100ដុល្លារក៏ខ្ញុំរៀនដែរអឺហងនេះចាំលោកគ្រូផ្ញើ channel ឲ្យបើហងនេះអាចដាក់ឈ្មោះលោកគ្រូចាំមើលលោកគ្រូវាយឲ្យណាចាំផ្លេតហងនេះចាំផ្លេតលោកគ្រូឈ្មោះ mr cop c kin channel នេះអឺហុងលីគាត់តែវាយអានឹងមួយមកហើយនឹងផេកផ្ដល់ខ្លួនអានេះផេកសម្រាប់ដែលគ្រូអប់រំទេបើផេកផ្ដល់ខ្លួនមកគ្រូតាក់តងទៅនឹងដាក់មួយទៀតតា Mr. Cop C Kin អានឹងដូចជាផេកមែនហើយណាអឺផេកអានេះអឺ Mr. Cop Skin Channel ហ្នឹង YouTube ទៅលើវិស័យកសិកម្មប៉ុន្តែតាក់ទងនឹងវិស័យ business លោកគ្រូអត់តាន់បានអត់តាន់បានចែកចម្លែកឯងអត់តាន់បានចែកចម្លែកឯងប៉ុន្តែគ្រូពងរៀបចំទីតាំងកន្លែងឲ្យស្អាតសិនគ្រូធ្វើវីដេអូ click 4-5 នាទី10នាទីដើម្បីយើងរកភាពជោគជ័យទាំងអស់គ្នាអរគុណ Mr. Hong Lee នេះសភៅ Hong Lee ដែលបានពេញចិត្តហុងលីសុំខមមិនមួយហុងលីបានអានសិភៅនេះយើងសុំខមមិនថាទទួលបានអានសិភៅនេះតើវាជោគជ័យនៅក្នុងកម្រិតណាលោកគ្រូអានបានត្រឹមមនុស្សតែ2 3អ្នកជោគជ័យលោកគ្រូដឹងថាសិភៅនេះចង់និយាយអំពីអីបាត់ហើយគ្រូអានតែប្រធានបទគ្រូដឹងបាត់ហើយតែយើងចង់អានឲ្យទាំងអស់ឲ្យបានច្រើនយើងចង់អានឲ្យបានច្រើនដើម្បីអីយើងយល់ដឹងពីមនុស្សបរាជ័យប្រមាណអ្នករហូតមកដល់ជោគជ័យយើងទល់យើងមើលប៊ីលហ្គេតយើងមើលអគ្គនាយកអគ្គនាយកAmazon អគ្គនាយក Facebook នៅក្នុងនេះទាំងអស់គឺយើងមើលនៅក្នុងហ្នឹងយើងអានយើងយល់យើងអាចយល់ដឹងកំណត់ថាយើងសិក្សាពីបរាជ័យសិក្សាពីជោគជ័យយើងសិក្សាពីបរាជ័យដើម្បីយកមកធ្វើអនុវត្តនៅក្នុងផ្ទាល់ខ្លួនរបស់យើងដើម្បីឲ្យជោគជ័យមនុស្សមិនមានជោគជ័យរហូតទេតែយើងគិតថាយើងអត់តន់បរាជ័យទេយើងសួរថាឥឡូវយើងចង់ធ្វើ business អីយើងដូចជាតាក់ទងទៅនឹង business ទៅលើការចិញ្ចឹមគោ business ទៅលើការធ្វើវិស័យរញ្ញវត្ថុ business ទៅលើការដែលលើវិស័យអចលនទ្រព្យយើងសួរខ្លួនយើងថាយើងគិតខ្លួនយើងថាយើងអត់តន់បរាជ័យទេតែគេហ្នឹងគេបរាជ័យនៅត្រង់ចំណុចណាយើងយកមកអភិវឌ្ឍខ្លួនយើងក្នុងចំណុចយើងវិញថាតើនេះយើងនេះបើសិនរឿងដែលគេកើតឡើងមករឿងកើតឡើងចំពោះគេបើកើតឡើងមកចំពោះយើងតើយើងគួរតែរកវិធីសាស្ត្រដោះស្រាយមិនអញ្ចឹងមនុស្សឆ្លាតគឺជាមនុស្សដែលឆ្លៀតយកឱកាសពេលវេលារបស់គេប្រាជ័យរបស់គេមកដាក់នៅក្នុងខ្លួនយើងយើងរកវិធីសាស្ត្រដោះស្រាយអាហ្នឹងគឺមនុស្សជោគជ័យហើយយើងគិតថា
បើសិនក្នុងកណៃ channel របស់យើងនេះខ្ញុំ subscribe បានទៅដល់400អ្នកជាងហើយខ្ញុំបើកជួហើយតែខ្ញុំអត់ទាន់មានចំណាប់អារម្មណ៍ធ្វើអានឹងហើយណាមួយខ្ញុំអត់ទាន់បានយល់ដឹងពីអា channel នឹងតើតើយើងរារាញ់វត្ថុតាមរបៀបណាយើងកំពុងរៀបចំបានបងលេខ097ខ្ញុំចាំខ្ញុំហៅលេខឲ្យបង0988967474ហើយលេខ0អីហ៎បង0មួយទៀត0 smart 96967474បន្តមកលេខសេខាត់បងលេខសេខាត់លេខសេខាត់0769667474អរគុណដែលបងបានគាំទ្រម្ដងបើបងមាន Telegram មាន Telegram ឬ LINE បងអាចសេលេខ088របស់ខ្ញុំបាន9667474ខ្ញុំក៏មាន TikTok ដែរចូលចិត្តលេងដែរ TikTok TikTok ខ្ញុំដាក់ Cop Skin Page ពួកខ្ញុំប្រម៉ូត Page របស់ខ្ញុំអញ្ចឹងហងលីចាំចូលមក Channel របស់យើងគឺមើលតើលើវិស័យកសិកម្មសិនហើយយើងអត់តាន់បានទៅលើវិស័យអប់រំវិស័យចំណាក់ទ្របទេខ្ញុំអត់ចង់បិទ view ដោយសារយើងមើលមានអ្នកមើលច្រើនដែរចូល7អ្នកដែរអញ្ចឹងយើងចង់មានន័យថាចង់ចែកម្លេចត្រង់ចំណុចនឹងបើគេបរាជ័យយើងមិនតាន់បរាជ័យយើងសិក្សាពីប្រការបរាជ័យរបស់គេយកមកដាក់ក្នុងខ្លួនរបស់យើងយើងគាត់ថាបើរឿងកើតឡើងបរាជ័យរបស់យើងចំដែលជាចំណុចរបស់គេហ្នឹងតើយើងរកវិធីសាស្ត្រដោះស្រាយមិនវិញដូចបងការចិញ្ចឹមគោអញ្ចឹងបើឯងចិញ្ចឹមគោធម្មតាពូជធម្មតាបើឯងចិញ្ចឹមគោចំណីបើឯងបរាជ័យចិញ្ចឹមគោចំណីចុះមូលហេតុឯងបានជាបរាជ័យយើងរកចំណុចវាតែបើសិនបងអត់តន់បរាជ័យទេបើសិនម្នាក់នោះបរាជ័យថាអឡូតើគេចិញ្ចឹមចំ10ក្បាលចិញ្ចឹមចំចប់ងាប់ប្រៅអស់លីអញ្ចឹងថាអូមិនបានងាប់អញ្ចឹងគោឯងអត់តន់ងាប់អញ្ចឹងយើងគិតថាអូបើអត់តន់ងាប់ទេយើងរកវិធីសាស្ត្រអូមូលហេតុងាប់ដោយសារអីអត់បានចាក់ថ្នាំថែទាំឲ្យបានល្អប្រើចំណីឲ្យបានគ្រប់គ្រាន់អត់មានទឹកណាមនុស្សល្បិចដាក់ថ្នាំដាក់អីអាហ្នឹងយើងរកចំណុចចំណុចហ្នឹងចំណុចកន្លែងត្រង់ចំណុចហ្នឹងយើងមកការពារសម្រាប់របស់យើងបងជួយអេតសេផេកយើងឲ្យបានច្រើនទៅឲ្យគ្នាយើងឡាយបានច្រើនអេតវាយឲ្យបានច្រើនខ្ញុំនឹងពេលតំណេទៀតខ្ញុំនឹងអាចឡាយបន្តទៀតដើម្បីឲ្យជាប្រវត្តិយើងបានយល់ហើយមានចំណងសួរអាចឆាតខមមិននៅក្នុងខមមិននៅក្នុងផេកនឹងបានខមមិននៅក្នុងផេកនឹងបានព្រោះខ្ញុំចង់ឲ្យយើងអានអ្នកដែលគាត់ជោគជ័យអានសភៅនេះមួយក្បាលចំណាយពេលក្នុងមុនកាសគេងយើងអានឲ្យបានមួយក្បាលមួយសន្លឹកទៅពីរសន្លឹកទៅបើយើងរៀបចំកន្លែងអានឲ្យស្រួលព្រោះណាហើយអាហ្នឹងគឺសភៅនឹងសម្រាប់អ្នកធ្វើអាជីវកម្មដើម្បីគ្រប់គ្រងអាជីវកម្មរាប់ពាន់រាប់ម៉ឺនក្រុមហ៊ុនរាប់ម៉ឺនក្រុមហ៊ុនតើគេគ្រប់គ្រងរបៀបម៉េចមហាសថ័យនៅលើពិភពលោកគេគ្រប់គ្រងរបៀបម៉េចអាហ្នឹងយើងអាចដែរទៅជួបមហាសថ័យនៅលើពិភពលោកឯងមានសភៅមួយក្បាលហ្នឹងស្មើនឹងមហាសថ័យនៅគៀនខ្លួនយើងមិនដឹកគតិមិនដឹកនៅគៀនខ្លួនយើងណាហើយបើសភៅនេះបញ្ញាផ្លូវអារម្មណ៍អប់រំអារម្មណ៍អប់រំចិត្តគ្រប់គ្រងខ្លួនឯងគ្រប់គ្រងរបៀបម៉េចខ្ញុំរៀនសភៅនេះថ្លៃខ្ញុំទិញសភៅនេះមួយក្បាលវា25ដុល្លារភាសាខ្មែរភាសាអង់គ្លេស30ដុល្លារពីរនេះនេះ30សភៅនេះចង់និយាយអំពីចង់និយាយអំពីមនុស្សកើតមកដើម្បីជោគជ័យកើតមកមិនមែនដើម្បីបរាជ័យទេ
អានសិភៅនេះជាភាសាខ្មែរនិងភាសាអង់គ្លេសណាគឺឆ្លៀតពេលកាត់បន្ថយពីការមើល Facebook ដែលលេងអត់បានប្រយោជន៍អីគឺយើងក៏លេងមកអានសិភៅតិចតិចតិចដើម្បីឲ្យវាមានបញ្ញាផ្លូវអារម្មណ៍មនុស្សដែលមានចំណេះដឹងគឺជាមនុស្សដែលមានគំនិតគិតវែងឆ្ងាយជ្រៅជ្រះជាងមនុស្សដែលអត់មានចំណេះដឹងតែយើងសួរសំណួរទៅវិញថាចុះអ្នកខ្លះអត់មានចំណេះដឹងតែគាត់មានលុយមិនគាត់មានម្ល៉េះអានឹងរឿងរបស់គាត់គាត់មានដោយសារអ្វីយើងសួរសំណួរគាត់វិញគាត់មានដោយសារអ្វីបានលុយច្រើនដោយសារអ្វីបានលុយច្រើនដោយសារពីណាឲ្យពីណាឧបត្ថម្ភអីផ្សេងផ្សេងក៏ធ្វើអំពើអីផ្សេងផ្សេងហ្នឹងយើងកុំខ្វល់យើងខ្វល់តែរឿងថា10ឆ្នាំធ្វើអី10ឆ្នាំទៀតធ្វើអីដើម្បីទទួលការជោគជ័យយើងចិញ្ចឹមគោប្រហែលឆ្នាំប៉ុណ្ណេះប្រហែលឆ្នាំប៉ុណ្ណេះទៀតយើងទទួលបានអីវិញមកវិញអញ្ចឹងយើងត្រូវសិក្សាឲ្យច្បាស់ខ្ញុំក៏លេចមើលការចិញ្ចឹមសត្វនៅក្នុងទឹកដីខ្មែរយើងកំពុងតែកើនឡើងអញ្ចឹងយើងចង់ឲ្យប្រជាពលរដ្ឋយើងកាត់បន្ថយចំណាយប្រើប្រាស់ហើយផ្សេងផ្សេងយកមកសន្សំការចិញ្ចឹមសត្វរបស់យើងទៅដើម្បីទទួលបានជោគជ័យទាំងអស់គ្នាអញ្ចឹងបងមានចម្ងល់អីទៀតទេបើអ្នកដែលមើលគាត់មើលអត់មានឃើញសួរខ្ញុំមិនដឹងឆ្លើយអីទេចឹងវាចូលម៉ោង10ហើយពេលខ្លះគាត់កេងហើយខ្ញុំដល់ម៉ោងកេងណាស់ហើយបើចេះចង់ចាញ់លេខបងជួយបងផនអញជួយតម្លាក់លេខឲ្យខ្ញុំមួយមកស្រួលខ្ញុំតាក់ទងទៅបងវិញក៏បានដែរហងលីចាំស៊ែទៅយើងចូលមើល channel យើង subscribe វាតិចតិចទៅនឹងហើយចឹងអត់អីទេខ្ញុំមានអីពាក្យចុងក្រោយទៅគឺមានការជូនពរហើយមានការខ្វះខាតនៅត្រង់ចំណុចណាជួយចែកshare comment ថានៅខ្វះកន្លែងណាខ្វះចន្លោះកន្លែងណាខុសត្រូវកន្លែងណាជួយជាបទពិសោធន៍ចំណេះដឹងសម្រាប់ខ្ញុំដើម្បីយើងកែតម្រូវសម្រួលឡើងវិញឲ្យវាល្អថែមទៀតមានន័យសូមជូនពរយើងបងប្អូនសុបិនល្អសំណាងល្អសុខភាពល្អជោគជ័យទាំងអស់គ្នាដើម្បីប្រទេសជាតិនិងក្រុមគ្រួសារដើម្បីខ្លួនយើងទាំងអស់គ្នាអរគុណច្រើន